ហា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 អានេះវាមានរឿងអីហ្នឹងអាជួយផងចាប់អាព្រាននារីម្នាក់នេះមិនស្លៀកពាក់ទេអត់យកលុយហើយនៅតែមកគៀកទៀតគឺឯងនឹងហើយដែលធ្វើចរិតព្រាននារីដាក់នារីក្នុងភូមិយើងខ្ញុំធ្វើព្រាននារីពីអង្កលអីមិនត្រូវទេពេលទៅតែឆ្លងភពមកដល់មិញពិតជាបានឃើញសាច់សក្ជ័យមែនលោកប្រធានជននេះមិនដឹងប្រភពមកពីណាទេមិនប្រកាសថាជាចារកម្មទេដឹងហើយប៉ូលីសមកបាញ់ចោលតែម្ដងទៅចង្រៃបាញ់ចោលប្រព័ន្ធរកឃើញថាម្ចាស់កំពុងជួបគ្រោះថ្នាក់តើត្រូវបើកដំណើរការប្រព័ន្ធឆ្លងភពទាំងពីរឬទេឆ្លងភពផ្ទាល់ឆ្លងទៅមកចន្លោះទសវត្សរ៍ទី70និង25ឆ្នាំក្រោយចុះខ្ញុំមិនខ្លាចជាអ្នកមានបាត់ទៅហើយវត្ថុបុរាណតម្លៃកប់ពុកនៅសម័យនេះមានពេញនឹងទោះបីជារកមិនបានក៏ដោយក៏អាចរកសត្វព្រៃធម្មជាតិគ្មានជាតិពុលខ្លះយកទៅលក់បានលុយមិនតិចដែរបើកដំណើរការប្រព័ន្ធឆ្លងភពទាំងពីរបើកដំណើរការជោគជ័យបានជួយអាប់ដេតអត្តសញ្ញាណបច្ចុប្បន្នជូនម្ចាស់ដោយស្វ័យប្រវត្តិឆ្នាំ1977យុវជនចុះមូលដ្ឋាននៅសហករណ៍តាភីងកុងសូមអបអរសាទរម្ចាស់ទទួលបានកាដូអ្នកថ្មីចិញ្ចៀនសត្វចិញ្ចឹមមួយវងកាដូអ្នកថ្មីនេះមិនអន់ទេត្រូវប្រញាប់ដោះស្រាយបញ្ហាចំពោះមុខសិនរួចចាំទៅប្រមូលអីវ៉ាន់យកទៅវិញដើម្បីរកលុយធំលោកប្រធានខ្ញុំមិនមែនជាព្រាននារីទេខ្ញុំឃ្លានពេកចង់មកចាប់ត្រីនៅមាត់ទន្លេតើចុះឯងនៅណាខ្ញុំអត់មានផ្ទះទេអត់ផ្ទះចឹងមិនមែនជាជនអនាថាទេអីអូខ្ញុំជាយុវជនចុះមូលដ្ឋាននៅក្បែរនេះតែខ្ញុំមិនចង់ត្រឡប់ទៅកន្លែងចុះមូលដ្ឋានវិញទេតើខ្ញុំអាចសុំចុះឈ្មោះចូលរស់នៅភូមិអ្នកបានទេអុយអត្តសញ្ញាណជាយុវជនចុះមូលដ្ឋានមិនអាចក្លែងបន្លំបានទេមើលទៅមែនហើយកម្លាំងពេញវ័យបែបនេះទុកក្នុងភូមិក៏ល្អម្យ៉ាងដែរលោកប្រធានបើទុកគាត់នៅតើឲ្យគាត់ស្នាក់នៅណាទៅក្នុងភូមិយើងគ្មានផ្ទះទំនេរទេឈុនមីនាងជានារីម្នាក់ឯងមើលថែក្មេងពីរនាក់យូរមកហើយក្នុងផ្ទះតែងតែគ្មានមនុស្សប្រុសឲ្យគាត់ទៅស្នាក់នៅផ្ទះនាងទៅអ្នកភូមិនេះពិតជាស្លូតត្រង់មែនឬពិតជាស្លូតត្រង់មែនថ្ងៃនេះអ្នកគេងលើគ្រែនេះទៅម្ដាយកូនយើងទាំង3នាក់គេងគ្រែមួយទៀតបាទអ្នកឆាប់ចូលគេងទៅព្រឹកស្អែកខ្ញុំធ្វើអាហារពេលព្រឹករួចខ្ញុំនឹងហៅអ្នកទីបំផុតបានស្ងប់ចិត្តបន្តិចហើយថ្ងៃស្អែកត្រូវប្រញាប់រករបស់មានតម្លៃយកត្រឡប់ទៅលក់វិញក្រោកឡើងដល់ម៉ោងញ៉ាំបាយហើយញ៉ាំបាយហើយញ៉ាំបាយហើយអ្នកជាមនុស្សប្រុសញ៉ាំច្រើននំមួយនេះអ្នកញ៉ាំទៅហេស្ថានភាពនាសម័យនេះពិតជាអន់មែននំតែមួយដុំញ៉ាំមិនចំអែតក្រពះទេថែមទាំងស្ងួតពិបាកលេបទៀតត្រូវហើយក្នុងកាបូបខ្ញុំមានរបស់ញ៉ាំមានទឹកក្តៅទេលោកពូនេះជារបស់អីមិនក៏ឈ្ងុយម្លេះឈ្ងុយជាងសមសាច់ជ្រូកចូលឆ្នាំទៀតយកចានមកយើងចែកគ្នាញ៉ាំម្នាក់បន្តិច
ចាំខ្ញុំដួសឲ្យអ្នកខ្ញុំមិនញ៉ាំទេរបស់នេះមានតម្លៃណាស់អ្នកហូបចុះ ហូបទៅអ្នកស្គមយ៉ាងនេះត្រូវតែពលកម្លាំងទើបបាននាងយំធ្វើអីមិនមែន មិនធ្លាប់ញ៉ាំរបស់ឆ្ងាញ់យ៉ាងនេះទេ ខ្ញុំមិនឲ្យនាងទទួលខ្ញុំស្នាក់នៅទេថ្ងៃក្រោយកុំនិយាយបែបនេះទៀតសាច់គឺអាចឲ្យញ៉ាំបានឆ្អែត ពិតមែនឬលោកពូពិតជាអាចញ៉ាំបានឆ្អែតមែនឬ ប្រកាសណាស់ជ្រូកព្រៃចុះពីភ្នំមកហើយគ្រប់ផ្ទះទាំងអស់កុំចេញក្រៅឲ្យសោះជ្រូកព្រៃ នេះជារបស់ល្អដែលសង្គមសម័យថ្មីរកមើលមិនឃើញទេបើយកត្រឡប់ទៅវិញច្បាស់ជាចំណេញមិនខានអាកុំទៅអីវាគ្រោះថ្នាក់ណាស់ កុំបារម្ភអីបើខ្ញុំទៅគឺជ្រូកព្រៃទេដែលជួបគ្រោះថ្នាក់ ជ្រូកព្រៃមកហើយប្រញាប់រត់ទៅរត់ឲ្យលឿនជ្រូកព្រៃមកហើយលឿនឡើងជ្រូកព្រៃមកហើយរត់លឿនជ្រូកព្រៃនេះប្រហែលជិត300គីឡូហើយថត់ពិតមែន បើសិនជាឲ្យពួកអ្នកមានដែលចូលចិត្តសាច់សត្វព្រៃបានឃើញប្រកាសជាហ៊ានចំណាយលុយឲ្យខ្ញុំមិនស្ដាយទេត្រូវប្រញាប់ត្រឡប់ទៅសម័យទំនើបយកធ្នូទំនើបរបស់ខ្ញុំសិនបាញ់វាឲ្យងាប់ហឺចិញ្ចៀនសំណាងបញ្ជូនត្រឡប់ទៅវិញត្រឡប់មកដល់ស្រះត្រីរបស់ខ្ញុំវិញហើយដូចជាកំពុងយកសពអញ្ចឹងយកកូនអ្នកមានទាំងពីរនេះនៅតែស្ទូចមិនទាន់បានត្រីទៀតអីបន្តិចទៀតប្រហែលជាអាចជួយខ្ញុំបានហើយបំពាក់អាវុធរួចរាល់ហើយប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញខ្ញុំនៅត្រូវទៅបរបាញ់ជ្រូកព្រៃមួយក្បាលទៀត ហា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 ជួយខ្ញុំផងខ្ញុំមិនជឿទេទុកស្បៃនៅនឹងហើយប្រញាប់ទៅ គ្មានប្រយោជន៍ទេសូម្បីតែព្រានព្រៃចាស់នៅលើភ្នំក៏បាញ់មិនធ្លីស្បែកវាដែរចុះទម្រាំតែពន្លឺចម្លែករបស់អ្នកនេះកាន់តែមិនអាចទៅរួចទេ ទៅកុំមករ៉ាំងនៅទីនេះអីនេះមនុស្សល្ងងនេះឈួតហើយកាន់ធ្នូមួយទៅទល់ជាមួយជ្រូកព្រៃ រោគងាប់មែនទេគាត់នេះបិទមាត់ទៅបើមានសមត្ថភាពទៅជួយទៅ កណ្ដុរចាស់អេមិនមែនទេ អូយឯងហ៊ានកំរើកអាកងស៊ូនេះច្បាស់ជាងាប់មិនខានអាអូ អូធ្នូនេះពិតជាលយមែនវ៉ាលើកនេះធ្ងន់ធ្ងរហើយមុតរំជុលហើយកុំទៅចិត្តគ្រោះថ្នាក់ អ្នកមិនអីទេលោកពូមិនអីទេ មិនអីទេយប់នេះយើងមានសាច់ញ៉ាំហើយ ល្អហើយមានសាច់ញ៉ាំហើយអ្នកទាំងអស់គ្នាជ្រូកព្រៃងាប់ហើយ អូយេហាហាហាខ្លាំងមែនបងកឹងស៊ូពិតជាសម្លាប់ជ្រូកនេះបានមែនខ្លាំងណាស់ បងកឹងស៊ូប្រៀបដូចជាស្ដេចមកចាប់ជាតិអញ្ចឹងមនុស្សសម័យថ្មីចូលចិត្តញ៉ាំក្បាលជ្រូកប្រាប់កូនចៅក្បាលជ្រូកបេះដូងនិងក្រពះជ្រូកនេះអាចយកទៅលក់បានតម្លៃខ្ពស់បន្តិចទៀតឯងយករបស់ទាំងនេះមកឲ្យខ្ញុំលោកប្រធានតើសាច់ជ្រូកនេះចែកគ្នាយ៉ាងម៉េចទៅជ្រូកព្រៃនេះត្រូវយ៉ងកុងស៊ូវីងាប់តាមច្បាប់រួមរបស់ភូមិយើងគាត់ទទួលបានជ្រូកព្រៃពាក់កណ្ដាលសល់ប៉ុន្មានចែកស្មើគ្នាគ្រប់ផ្ទះតើអ្នកទាំងអស់គ្នាមានមតិអ្វីទេ អេគ្មានបញ្ហាទេគ្មានបញ្ហាទេ ជ្រូកព្រៃមួយក្បាលនេះជាង300គីឡូគាត់ម្នាក់ឯងយកពាក់កណ្ដាលតើគាត់ញ៉ាំអស់ទេអាមនុស្សគ្មានពងអំបាញ់មិញឯងរត់លឿនជាងគេ
ឥឡូវដល់ពេលចែកសាច់អញហ៊ានលោតចេញមកទៀតត្រូវហើយខ្ញុំគ្មានមតិទេបើគុំតែបានពូកឹងស៊ូគុំថាឡើយបានហូបសាច់មិនដឹងជាមានអ្នកណាត្រូវជ្រូកព្រៃបុកងាប់បាត់ទៅហើយពូកឹងស៊ូយល់យ៉ាងម៉េចដែរចែកខ្ញុំពាក់កណ្ដាលខ្ញុំពីតាញ៉ាំមិនអស់ទេអ្នកអាចដូរយករបស់ខ្លះត្រឡប់ទៅសម័យបច្ចុប្បន្នដើម្បីរកលុយដើម្បីទិញសម្ភារៈប្រើប្រាស់ខ្លះបងប្អូនទាំងអស់គ្នាសាច់ជ្រូកនេះគ្រួសារខ្ញុំច្បាស់ហ៊ីញ៉ាំមិនអស់ទេបើនរណាត្រូវការសាច់ជ្រូកព្រៃអាចយករបស់មកដូរជាមួយខ្ញុំបានម្ហូបអាហារឬក៏បើនៅផ្ទះមានរបស់ចាស់ក៏បានដែរបងកឹងស៊ូអន្ទង់5ទៅ6គីឡូរបស់ខ្ញុំនេះអាចដូរជាមួយបងបានទេអន្ទង់នៅសម័យនេះជាអន្ទង់ព្រៃសុទ្ធគ្មានជាតិគីមីជារបស់ល្អដូរខ្ញុំមានកន្ធីពីរតើអាចដូរបានទេកន្ធីក៏ជារបស់ដែលលក់ដាច់ខ្លាំងដែរតូលោកប្រធានថ្ងៃស្អែកខ្ញុំចង់សុំច្បាប់ទៅលេងមិត្តភ័ក្តិនៅទីរួមខេត្តសូមទុកក្បាលជ្រូកក្រពះនិងបេះដូងឲ្យខ្ញុំចុះខ្ញុំយកសាច់តិចតួចបានហើយឯសាច់ប្រហែល10គីឡូទៀតយកទៅស្ងោរជាស៊ុបអញ្ជើញអ្នកភូមិហូបបងប្អូនទាំងអស់គ្នាទេកឹងស៊ូអញ្ជើញអ្នកទាំងអស់គ្នាហូបសាច់និងស៊ុបគ្រឿងក្នុងជ្រូកយល់ព្រមទេឡបងកឹងស៊ូជាវីរបុរសធំប្រចាំភូមិយើងហើយវីរបុរសបានហូបសាច់ហើយអ្នកភ្ញាក់ហើយខ្ញុំរៀបចំអីវ៉ាន់រួចរាល់អស់ហើយអ្នកយកសាច់ខ្លះទៅជាមួយផងទៅយកតែក្បាលជ្រូកនិងរបស់សទាំងនេះមើលទៅដូចកំសត់ណាស់មិនអីទេមិត្តភក្តិខ្ញុំគ្មានចំណេះដឹងអីទេចូលចិត្តតែហូបរបស់សនឹងឯងយកទៅចុះខ្ញុំកាត់រួចហើយថែមទាំងបានធ្វើម្ហូបខ្លះទៀតទុកញ៉ាំពេលឃ្លានតាមផ្លូវខ្ញុំមានលុយ7កាក់នៅទីនេះអ្នកយកតាមខ្លួនទៅខ្ញុំមិនត្រូវការវាទេយកទៅចុះទុកគ្រាន់ធ្វើដំណើរតែអ្នកទៅបាញ់ជ្រូកព្រៃគឺដើម្បីឲ្យពួកយើងបានហូបសាច់មែនទេអាចថាយ៉ាងនោះចុះអញ្ចឹងកុំភ្លេចប្រាប់មិត្តភ័ក្តិរបស់អ្នកថាអ្នកមានគ្រួសារហើយណាមានកន្លែងស្នាក់នៅហើយនារីនាសម័យនេះពិតជាស្លូតត្រង់ខ្លាំងណាស់ហេមានកន្លែងផ្ទុកអីវ៉ាន់ងាយស្រួលមែនប្រព័ន្ធសូមបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញយោថៅកាយ៉ាងត្រឡប់មកវិញហើយកន្លែងបងមានរបស់អីឆ្ងាញ់ទេខ្ញុំស្ទូចត្រីពេញមួយថ្ងៃហើយមិនបានមួយក្បាលសោះធ្វើឲ្យខ្ញុំឃ្លានបាត់ហើយកុំនិយាយអញ្ចឹងអីខ្ញុំពិតជាមានរបស់ល្អមែនរបស់ល្អអីទៅក្បាលជ្រូកព្រៃសុទ្ធចាត់ទុកជារបស់ល្អទេមែនឬលេងនឹងខ្ញុំចូលចិត្តអានឹងណាស់អ្នកកុំយកសាច់ជ្រូកឈ្មោលមកបោកខ្ញុំណាតាមខ្ញុំមកមើលទៅនឹងដឹងហើយហេមើលចុះទើបតែក៏ថ្មីនៅស្រស់ឡើយនេះពិតជាជ្រូកព្រៃពិតប្រាកដមែនរបស់នេះឥឡូវនេះមិនមែនចេះតែចង់រកបានងាយទេអោហូថែមទាំងមានកន្ធីប្រៃទៀតនេះជាពូចាស់តាំងពីរាប់សិបឆ្នាំមុនហើយតើអន្ទង់នេះក៏ជាអន្ទង់ព្រៃដែរមែនទេអន្ទង់ព្រៃប្រាកដជាអន្ទង់ព្រៃហើយខ្ញុំយកហើយខ្ញុំមកទាំងអស់មិននឹកស្មានថាថ្ងៃនេះមានការភ្ញាក់ផ្អើលយ៉ាងនេះសោះបងគូហេអ្នកឃើញមានចំណែកតើរបស់នេះបងត្រូវចែកខ្ញុំខ្លះហាចុះក្បាលជ្រូកនេះបងត្រូវចែកខ្ញុំខ្លះគ្មានបញ្ហាទេថៅកែយ៉ាងតើអ្នកគិតលក់ក្នុងតម្លៃប៉ុន្មានដែររបស់ព្រៃបែបនេះគ្មានតម្លៃកំណត់ទេតាមពិតខ្ញុំបំរុងទុកផ្ញើទៅភោជនីយដ្ឋានកន្ធី501គីឡូអន្ទង់ក៏មិនច្រើនដែរឲ្យមក1000ចុះហើយក្បាលជ្រូកនេះជាមួយបេះដូងនិងក្រពះជ្រូកសរុប3000មិនដែរយល់ព្រមយើងគិតតាមតម្លៃនេះដើម្បីភ្លក់មើលទៅត្រូវហើយរបស់ទាំងនេះទោះចង់រកក៏រកមិនបានងាយដែរសរុប9000យួនរួមទាំងអន្ទង់និងក្បាលជ្រូកយល់ព្រមខ្ញុំនឹងផ្ទេរប្រាក់ឲ្យអ្នកហើយអ្នកណាថាឆ្នាំ1977ក្រនោះខ្ញុំទើបតែត្រឡប់ទៅបាន2ថ្ងៃរកបាន9000យួនបាត់ទៅហើយ
ខ្ញុំបើកកន្លែងស្ទូចត្រីនេះអស់2 ខែទើបតែរកបានប៉ុណ្ណឹងសោះស្ដាយណាស់លើកនេះមិនបានយកវត្ថុបុរាណត្រឡប់មកវិញខ្លះថាកាយយ៉ាងអញ្ចឹងពួកយើងសុំលាទៅសិនហើយណារបស់ទាំងនេះត្រូវប្រញាប់យកទៅចាត់ចែងបាទអីគេនឹងឈ្ងុយម្លេះហេអ្នកកំពុងធ្វើអីនឹងកុំធ្វើឲ្យខូចកន្ធីព្រៃរបស់ខ្ញុំណាខ្ញុំកំពុងរងចាំយកវាទៅពើកម្លាំងតើអ្នកកុំតន់ខ្វល់ពីកន្ធីនឹងអីមើលចាននោះសិនទៅមានរឿងអីបងយ៉ាងចានរបស់អ្នកនេះប្រហែលមិនមែនទិញពីអ៊ីនធឺណិតទេដឹងអត់ទេនេះខ្ញុំទិញពីភូមិមួយកាលពីមុនឃើញថាស្អាតក៏ចេះតែប្រើទៅមិនដែរមើលទៅដូចជាវត្ថុបុរាណរូបរាងនិងពណ៌ក្បាច់នេះវាដូចជាចានមួយដែលខាង Sotheby's ដាក់ដេញថ្លៃកាលពីប៉ុន្មានឆ្នាំមុនដូចគ្នាបេះបិទចុះរបស់នេះអាចមានតម្លៃប៉ុន្មានទៅរាប់ម៉ឺនតិចពេកហើយគិតតិចពេកហើយទាយឲ្យច្រើនជាងនឹងទៅរបស់នេះខ្ញុំចេះតែទិញពីអ្នកភូមិទេតើប្រហែលមិនមែនជាវត្ថុបុរាណតម្លៃរាប់លានទេដឹងអ្នកទិញក្នុងតម្លៃប៉ុន្មាន6សែន60យន់អត់ទេបងប្អូនអ្នកដឹងទេថាចាននេះបើសិនជាពិតមានតម្លៃប៉ុន្មានបើសិនជាពិតគឺមានតម្លៃរាប់សិបលានឯណោះនៃចានតម្លៃ10លានអ្នកយកមកដាក់បាយហូបពិតជាអ្នកមានស្តុកស្ដម្ភមែនប៉ុន្តែនិយាយតាមត្រង់បាយរបស់អ្នកនេះពិតជាឈ្ងុយមែនអ្នកទាំងអស់គ្នាប្រហែលជាមើលខុសហើយដឹងរឿងនេះមិននឹងអាចទៅរួចអ្នករងចាំសិនទៅចាំខ្ញុំទូរស័ព្ទហៅអ្នកជំនាញមកមើលនឹងដឹងហើយអាឡូបងយីខ្ញុំរកឃើញរបស់ល្អហើយនៅទីនេះតែខ្ញុំមិនសូវប្រកាសទេបងអាចមកទីនេះមួយផ្លែតបានទេអូខេល្អណាស់អញ្ចឹងខ្ញុំទៅយកម្នាក់នោះសិនបន្តិចទៀតនឹងមកវិញហើយណាភ្នែករបស់បងយីនៅតែមុតស្រួចដដែលមកដល់ភ្លាមក៏ឃើញរបស់នេះតែម្ដងមិនដែលជាវត្ថុពិតមែនទេចាំខ្ញុំមើលសិនរបស់នេះមិនប្រកាសជាពិតទេនេះគ្រាន់តែអ្នកភូមិឲ្យចានមកខ្ញុំតែប៉ុណ្ណោះជារបស់ពិតប្រាកដហើយនៅរក្សាបានសភាពដើមទាំងស្រុងទៀតផងខ្ញុំឃើញមានប្រេងប្រឡាក់ពីលើខ្លះមើលទៅបងយ៉ាងក៏ជាអ្នកជំនាញដែរចេះប្រើប្រេងដើម្បីថែរក្សាវ៉ាទៀតអូនេះគឺប្រេងហេប្រេងនោះគឺគាត់ញ៉ាំបាយប្រឡាក់ទេអំបាញ់មិញទើបតែដាក់បាយញ៉ាំសោះអូយចានប៉ូស៊ឺឡែនខៀវស្រីជ្វងមីងមានតម្លៃជាង10លានអ្នកបែរជាយកមកដាក់បាយញ៉ាំខ្ញុំក៏មិនដឹងថាចាននេះមានតម្លៃដល់ថ្នាក់នេះដែរបងយីរបស់នេះមានតម្លៃប៉ុន្មានបងមានកន្លែងសម្រាប់លក់វាទេលក់របស់នេះឲ្យខ្ញុំចុះខ្ញុំហ៊ាន10លានបើដាក់ដេញថ្លៃប្រហែលជាអាចលក់បានថ្លៃជាងនេះប៉ុន្តែត្រូវចំណាយពេលយូរណាស់ចាំសិនបងយីខ្ញុំហៅបងមកដើម្បីជួយវាតម្លៃទេតើតែមិនមែនឲ្យបងទិញយកទេណារបស់នេះប៉ារបស់ខ្ញុំក៏ចូលចិត្តវាដែរម្យ៉ាងទៀតចាននេះក៏ជាខ្ញុំអ្នករកឃើញមុនដែរអញ្ចឹងសូមណាំងឲ្យខ្ញុំចុះឯងមានមុខមាត់ប៉ុណ្ណាទៅខ្ញុំមកទីនេះក៏ដោយសារតែរបស់នឹងដែរយ៉ាងនេះចុះអ្នកណាឲ្យថ្លៃខ្ពស់ជាងអ្នកនោះបានខ្ញុំថែម50ម៉ឺនខ្ញុំថែម1លានបើឯងហ៊ានថែមទៀតខ្ញុំឲ្យឯងចុះបងយីអញ្ចឹងខ្ញុំសុំយកហើយណា11លាន50ម៉ឺនចង្រៃឯងបងយ៉ាងសុំលេខទូរស័ព្ទផងលើកក្រោយបើមានរបស់ល្អកុំភ្លេចរកខ្ញុំមុនគេណាខ្ញុំសុំទៅមុនសិនហើយឲ្យដល់ទៅ11លាន50ម៉ឺនមែនហ្នឹងអ្នកមិនមែនកំពុងបោកខ្ញុំទេមិនមែនទេបងប្រុស
មើលមុខខ្ញុំដូចជាមនុស្សទំនេរណាស់មែនទេឲ្យមកខ្ញុំលុយខ្ញុំបានរៀបចំឲ្យគេផ្ទេរទៅឲ្យអ្នកហើយកុំភ្លេចពិនិត្យមើលផងខ្ញុំមានធរៈខ្ញុំត្រូវទៅសិនហើយណាពិតជាចូលកន្នី11,50,000មែនមើលទៅឈុនមីពិតជាតារាសំណាងរបស់ខ្ញុំមែនឆ្នាំ1977ពិតជាអាចរកលុយបានច្រើនមែនត្រូវប្រញាប់ទិញអីវ៉ាន់ខ្លះត្រឡប់ទៅវិញហើយដូរយករបស់ល្អមានតែនៅទីនេះទេដែលអាចរកសម្លៀកបំពាក់ស្ដាយឆ្នាំ80បានត្រូវទិញអង្ករនិងប្រេងឲ្យបានច្រើនទោះយ៉ាងណាក៏មានកន្លែងទុកដែរថៅកែអេយកខោក្រណាត់នីឡុង4និងស្បែកជើងកងទ័ព4គូបាទសង្ហាចង់ទិញអីដែរចង់ទិញរបស់ប្លែកបន្តិចជាពិសេសរបស់ដែលមនុស្សប្រុសក្នុងភូមិចូលចិត្តហាហាអញ្ចឹងអ្នកមកត្រូវកន្លែងហើយអ្នកមើលរបស់នេះទៅមិនដែររបស់ល្អតើរបស់នេះមនុស្សសម័យទំនើបមើលទៅប្រហែលជាខឹងប៉ុន្តែសម្រាប់កំឡោះចាស់នៅឆ្នាំ77វិញវាជារបស់មានតម្លៃយកឲ្យខ្ញុំមួយថាស្មុកប្រព័ន្ធត្រឡប់ទៅឆ្នាំ1977វិញបានឆ្លងភពត្រឡប់ទៅឆ្នាំ1977ដោយជោគជ័យប្រព័ន្ធកំពុងត្រជាក់ត្រូវការពេលសម្រាក12ម៉ោងត្រជាក់មួយថ្ងៃអាចប្រើបានតែម្ដងទេប៉ុណ្ណឹងក៏គ្រប់គ្រាន់ដែរខ្ញុំត្រឡប់មកវិញហើយប៉ាត្រឡប់មកវិញហើយខ្ញុំខ្លាចជាប៉ាតាំងពីពេលណាសៀវភៅស្នាក់នៅរបស់អ្នកធ្វើរួចរាល់ហើយចាប់ពីពេលនេះទៅអ្នកគឺជាមេគ្រួសារហើយអញ្ចឹងខ្ញុំឲ្យក្មេង2នាក់នេះបដូរការហៅតែម្ដងទៅខ្ញុំគ្រាន់តែចង់មានកន្លែងស្នាក់នៅមួយប៉ុណ្ណោះមិនក៏ស្រាប់តែមានទាំងប្រពន្ធទាំងកូនអញ្ចឹងតើអ្នកស្អប់ក្មេងស្រី2នាក់នេះមែនទេថាជាបន្ទុកមែនទេអូយខ្ញុំអត់មានគិតអញ្ចឹងទេអញ្ចឹងគឺអ្នកស្អប់ខ្ញុំហើយតាមពិតខ្ញុំមិនទាន់ធ្លាប់រៀបការទេក្មេង2នាក់នេះជាកូនរបស់បងស្រីខ្ញុំស្លាប់ចោលលឿនពេកក្មេងគ្មានអ្នកមើលថែអ្នកកុំយំអីខ្ញុំមិនមែនមានន័យបែបនេះទេមិនអីទេពួកយើងរស់នៅឲ្យបានសុខសាន្តទៅចុះអូត្រូវហើយខ្ញុំមានទិញអីវ៉ាន់ខ្លះមកឲ្យអ្នកសម្លៀកបំពាក់ច្រើនម្លេះនេះជាក្រណាត់នីឡុងមែនទេកុំបារម្ភខ្ញុំមិនបានលួចមិនបានប្លន់ទេអ្នកនៅចាំចានដែលអ្នកយកបាយឲ្យខ្ញុំហូបទេនោះគឺជាវត្ថុបុរាណមានតាតាម្នាក់គាត់ចូលចិត្តទិញក្នុងតម្លៃ10យុនអូត្រូវហើយនៅផ្ទះមានទៀតទេមានតម្លៃម្លេះរបស់ទាំងនោះខ្ញុំរើសបាននៅក្រៅភូមិទេតាចាំខ្ញុំទៅរកមើលទៀតមិនបាច់ទេរបស់នោះមិនងាយរកបានទេអ្នកទៅបដូរសម្លៀកបំពាក់សិនទៅបងកឹងស៊ូនៅផ្ទះទេក្នុងភូមិជំរាបថាថ្ងៃស្អែកមានប្រជុំមានជ្រូកព្រៃចុះពីភ្នំមកបំផ្លាញដំណាំជ្រូកព្រៃមានច្រើនទេអូអ្នកជួបបារីមួយដើមបន្ធូរអារម្មណ៍សិនទៅអូបារីអ៊ីស៊ីរបស់ល្អណាស់បងកឹងស៊ូដៃបងមិនក៏មានភ្លើងចេញមកអញ្ចឹងអូរបស់នេះគេហៅថាដៃកេះមិត្តភក្តិខ្ញុំយកមកឲ្យពីទីក្រុងនៅលើនេះមានគូរូបទេពធីតាទៀតផងរបស់នេះប្រកាសជាថ្លៃណាស់ហើយមិនថ្លៃទេ2យុននៅថាអត់ថ្លៃទៀតបើអ្នកចង់បានអាចយករបស់មកដូរជាមួយខ្ញុំបានរបស់ជារបស់អីទៅចុះកាំភ្លើងបានទេកាំភ្លើងភ្លេចគិតទៅនាសម័យនេះកាំភ្លើងនៅមានច្រើនធម្មតាទេតែគេ2យុនដូរយកកាំភ្លើងមួយដើមថ្ងៃក្រោយបាញ់ជ្រូកព្រៃកាន់តែងាយស្រួលហើយមិនអីទេកាំភ្លើងនេះមិនមែនជារបស់កម្រអីទេបងកឹងស៊ូបងប្រកាសជាមិនចង់ដូររបស់មានតម្លៃនេះឲ្យខ្ញុំទេបើសិនជាផ្ទះឯងពិតជាមានកាំភ្លើងមែនខ្ញុំអាចយកដូរឲ្យឯងមួយចុះប្រកាសជាមានហើយ
កេតដំណើរពីដូនតាខ្ញុំមកអញ្ចឹងខ្ញុំសូមត្រឡប់ទៅវិញសិនហើយបងកឹងស៊ូសម្រាប់បានលឿនបន្តិចទៅថ្ងៃស្អែកកុំភ្លេចមកប្រជុំនៅពេលថ្ងៃត្រង់ណាកំភ្លើងក្នុងយុគសម័យខ្វះខាតសម្ភារៈបែបនេះសូម្បីតែដៃកេះក៏មានទីផ្សារដែរមិនដឹងថាថ្ងៃស្អែកអាចដូរបានរបស់ល្អអីខ្លះទេអេស្ងាត់បន្តិចទៅខ្ញុំសូមប្រកាសរឿងមួយឥឡូវនេះជ្រូកព្រៃចុះពីភ្នំមកបំផ្លាញដំណាំត្រូវការរៀបចំកម្លាំងមនុស្សចុះអ្នកស្ម័គ្រចិត្តល្បាតនៅចំការពោតក្រោយភ្នំមានអ្នកចុះឈ្មោះឬនៅអេខ្ញុំទៅខ្ញុំក៏ទៅដែរខ្ញុំទៅឱកាសល្អលួចបរបាញ់បែបនេះមិនអាចរំលងបានទេល្អអញ្ចឹងសម្រេចតាមនឹងចុះប៉ុន្មានថ្ងៃនេះពួកឯងប៉ុន្មានអ្នកយាមសិនទៅរឿងសំខាន់និយាយរួចហើយអ្នកទាំងអស់គ្នាកុំភ័យអីសម្រួលអារម្មណ៍ទៅសង្ឃឹមថាពួកឯងប៉ុន្មានអ្នកនឹងពិភាក្សាគ្នាមើលថាតើមានវិធីសាស្ត្រអ្វីល្អជាងនេះទេមានតែប៉ុណ្្នឹងទេយោបារីយ៉ាក់សេមួយកញ្ចប់មិនមែន8កាក់ទេ8កាក់អញ្ចឹងបារីមួយកញ្ចប់នេះមិនស្មើនឹងអង្ករ3ជិនទៅហើយអេដៃរបស់បងមិចក៏មានភ្លើងចេញមកអញ្ចឹងអាមួយនេះគេហៅថាដៃកេះជាមិត្តភក្តិពេទ្យរបស់បងកុងស៊ូផ្ញើមកឲ្យខ្ញុំពិបាកណាស់ទម្រាំតែដូរបានពីដៃបងកុងស៊ូមកអូយនេះជារបស់ល្អតាបងកុងស៊ូរបស់នេះដូរយ៉ាងម៉េចទៅខ្ញុំអាចដូរបានទេនៅក្នុងដៃខ្ញុំនៅមានប៉ុន្មានទៀតឯណោះបើសិនជាផ្ទះអ្នកទាំងអស់គ្នាមានរបស់ល្អអាចយកមកដូរបានសត្វព្រៃឬក៏របស់ចាស់អីក៏អាចដូរបានដែរផ្ទះខ្ញុំមានទន្សាយ2អាចដូរបានទេទន្សាយព្រៃឆាំទេសជារបស់ល្អដូរអេលោកពូផ្ទះខ្ញុំមានចានមួយដែលយាយខ្ញុំបន្សល់ទុកបើអ្នកចង់បានខ្ញុំទៅយកមកឲ្យលើនេះពិតជាមានរបស់ចាស់មែនប្រហែលមិនមែនជាវត្ថុបុរាណទៀតទេដឹងពេលវេលាត្រជាក់ប្រព័ន្ធបានដល់ហើយបន្តិចទៀតយកត្រឡប់ទៅវិញរកអ្នកជំនាញពិនិត្យមើលអេរងចាំខ្ញុំផងដៃកេះទុកឲ្យខ្ញុំឲ្យស្រួលបួលខ្ញុំទៅយករបស់មកឲ្យលើនេះមកហើយអ្នកមើលចាននេះទៅនេះគ្រាន់តែជាចានធម្មតាទេតើយកមកញ៉ាំក៏មិនបានផឹកក៏មិនកើតផ្ទះខ្ញុំមានច្រើនណាស់បងកឹងស៊ូតែកេះរបស់អ្នកនេះមានតម្លៃដល់ទៅ2យូនយ៉ាងណោះមិនអាចដូរជាមួយគាត់ទេអេឯងនិយាយបែបនេះមានន័យថាម៉េចបងកឹងស៊ូបាននិយាយហើយថាគាត់ចូលចិត្តរបស់ចាស់អេឈប់ឆ្លោះគ្នាទៅខ្ញុំពិតជាចូលចិត្តចាននេះមែនចាននេះខ្ញុំដូរយកហើយណាមើលទៅដូចជារបស់ចាស់មែនប៉ុន្តែទោះបីជាមែនឬមិនមែនពួកយើងទាំងពីរប្រកាសជាមិនខាតទេអេមើលរូបមនុស្សតូចនេះទៅគូដូចមែនតែនអញ្ចឹងអាហ្នឹងខ្ញុំមានការខ្ញុំសុំត្រឡប់ទៅវិញសិនហើយអេការល្បាតចាប់ផ្ដើមពេលណាចាប់ផ្ដើមយប់នេះមែនទេត្រូវហើយខ្ញុំនៅឯក្រោយភ្នំយល់ព្រមដល់ម៉ោងខ្ញុំនឹងទៅរកពួកឯងតែម្ដងទៅសិនហើយអេហាប្រព័ន្ធបានត្រជាក់រួចរាល់ហើយទំនេរអញ្ចឹងប្រព័ន្ធសូមបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញអីយ៉ាថ្ងៃនេះអត់មានអ្នកស្ទូចត្រីសោះបើគុំតែមានប្រព័ន្ធជួយខ្ញុំប្រកាសជាខាតលងចុងមិនខានហេមិនដែរថៅកែយ៉ាងមានរបស់ល្អទៀតហើយមែនទេពិតជាមានរបស់ចាស់មួយមែនបើមិនអីទេជួយមកមើលឲ្យខ្ញុំបន្តិចមករងចាំខ្ញុំសិនខ្ញុំទៅដល់ឥឡូវហើយបងប្អូនមានរបស់ល្អអីប្រញាប់យកមកឲ្យខ្ញុំមើលបន្តិចមកចាននេះខ្ញុំដូចជាមិនដែលឃើញសោះថៅកែយ៉ាងលើកនេះប្រហែលជាមើលខុសហើយអេខុសក៏ខុសទៅទោះយ៉ាងណាក៏អត់ទេបងយ៉ានលើកនេះមិនមែនបងមើលខុសទេគឺជាហាវទេដែលមើលខុសលើកនេះថៅកែយ៉ាងសំណាងរបស់អ្នកពិតជាគ្មានអ្នកណាផ្ទឹមបានទេលើកណាក៏បានរបស់ល្អដែរមួយនេះជាមូលដ្ឋានអាចបញ្ជាក់បានថាវាជាចានធំប៉ូសេឡែនខៀវស្រីជ្វងយ៉ងលើប្រហែលជាចានដែលល្បីក្នុងពាក្យចាមអារាមចានធំគូរូបផ្កាទាំង4រដូវមិត្តទាំង3ក្នុងរដូវរងាចុះចានធំនេះមានតម្លៃប៉ុន្មានទៅ
នេះមិនងាយវាយតម្លៃទេនៅលើទីផ្សាររហូតមកដល់ពេលនេះមិនទាន់មានអ្នកលក់ដូរវានៅឡើយទេបងយ៉ាងប្រាប់ខ្ញុំតាមត្រង់មកតើទិញមកតម្លៃប៉ុន្មានខ្ញុំមិនបានទិញទេគឺយករបស់ទៅដូរមកដូរយកមកយកអីទៅដូរគឺជារបស់ដែលមានបច្ចេកវិទ្យាបន្តិចបន្តួចឡានបច្ចេកវិទ្យាបើអ្នកយកឡានទៅដូរទោះបីជាឡានផូស៊ីក៏ដោយក៏មិនខាតដែរចាននេះទោះបីជាពិបាកវិតម្លៃប៉ុន្តែបើលក់បានរាប់លានគឺជារឿងងាយស្រួលមិនមែនឡានទេមិនមែនឡានចុះជារបស់នាឡិកាចិត្តត្រូវហើយគឺដែលគេថៅកែយ៉ាងបើអ្នកមិនចង់ប្រាប់ក៏ហីទៅត្រូវហើយទោះបីជាអ្នកប្រាប់ក៏ដោយពួកយើងក៏មិនដណ្ដើមប្រភពទំនិញរបស់អ្នកដែរយ៉ាងម៉េចដែរទុកឲ្យខ្ញុំចាត់ចែងចាននេះទៅគ្រួសារខ្ញុំមានក្រុមហ៊ុនដេញថ្លៃមួយខ្ញុំយកត្រឡប់ទៅវិញជួយផ្សព្វផ្សាយអញ្ចឹងពឹងបងយីហើយថៅកែយ៉ាងពេលណាទំនេរអាចរកសត្វព្រៃបន្តិចទៀតបានទេលើកមុននោះញ៉ាំមិនគ្រាន់ទេខ្ញុំយកទៅជូនគេអស់ហើយបានលើកនេះខ្ញុំនឹងរកសត្វព្រៃឲ្យបានច្រើនអញ្ជើញពួកបងហូបសត្វព្រៃមានហើយស្រាក៏មានដែរមែនទេអញ្ជើញពួកបងផឹកស្រាម៉ៅថៃតោះពួកយើងសុំទៅមុនហើយទៅផ្ទះយ៉ាបានវត្ថុបុរាណមួយទៀតហើយភូមិសៀវភីងនេះដូចជាមានរតនសម្បត្តិពេញដីអញ្ចឹងរៀបចំអីវ៉ាន់ត្រឡប់ទៅវិញហើយប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977មិនដែរពួកឯងទាំងពីរឃើញជ្រូកព្រៃទេអត់ទេសំបីតែស្រមោលជ្រូកព្រៃក៏មិនឃើញផងក្រែងលោយប់នេះវាមិនមកទេដឹងកុំអត់មកណាខ្ញុំនៅរងចាំបាញ់ជ្រូកព្រៃដូរយកសម្ភារៈត្រឡប់ទៅវិញទៀតត្រូវហើយផ្ទះឯងនៅមានរបស់ចាស់ទៀតទេខ្ញុំអាចយករបស់ផ្សេងមកដូរជាមួយឯងបានល្អចាំខ្ញុំត្រឡប់ទៅរកមើលជ្រូកព្រៃមកហើយពួកឯងទាំងពីរទៅខាងនោះខ្ញុំទៅដេញវាល្អទីបំផុតរកឯងឃើញហើយរួចរាល់ប្រព័ន្ធរក្សាទុកក្នុងឃ្លាំងមិនអីទេពូកឹងស៊ូថ្ងៃនេះខ្ញុំឃើញពូបាញ់កាំភ្លើងមិនអីទេដេញវាទៅបាត់ហើយពូកឹងស៊ូត្រូវតែប្រយ័ត្នបន្តិចណាជ្រូកព្រៃមកទៀតហើយប្រយ័ត្នរត់សិនទៅរត់លឿនឡើងក្បាលនេះមិនក៏ធំម្លេះមួយនេះមិនក៏ស្បែកវាក្រាស់ម្លេះសំណាងល្អដែលយកកាំភ្លើងមកបាញ់មួយគ្រាប់មិនងាប់បាញ់ពីរគ្រាប់មិនជឿថាសម្រាប់អាសត្វតិរច្ឆាននេះមិនបានបាញ់ត្រូវហើយអាសត្វនេះវារៀបនឹងរត់ដេញបើយកវាទៅប្រគល់ឲ្យភូមិពួកយើងនៅតែអាចចែកសាច់បានពាក់កណ្ដាលមិនអាចឲ្យវារត់រួចទេចង់ងាប់ខ្ញុំហើយទីបំផុតសម្រាប់វាបានហើយព្រះអើយត្រូវហើយពិតជានឹកស្មានមិនដល់សោះពួកយើងអាចសម្លាប់ជ្រូកព្រៃមួយក្បាលបានចុះឥឡូវគិតយ៉ាងម៉េចទៅសម្រាប់បន្តិចសិនបន្តិចទៀតត្រឡប់ទៅភូមិចែកសាច់ជ្រូកនាងមិនដឹងទេថាប្តីនាងត្រឡប់មកវិញពេលណាខ្ជិលដល់1 ខែទៀតហើយអ្នកនៅមិនទាន់ដឹងទេយ៉ងកឹងស៊ូពួកគាត់ទាំង3នាក់បាញ់បានជ្រូកព្រៃទៀតហើយព្រះអើយយ៉ងកឹងស៊ូនេះខ្លាំងពូកែណាស់ពិតមែនឬជ្រូកធំណាស់នៅមិនទាន់ត្រឡប់មកវិញទេធំម្លេះមានសាច់ជ្រូកហូបទៀតហើយយ៉ាពិតជាល្អណាស់យ៉ងកឹងស៊ូអ្នកពូកែយ៉ាងនេះឈុនមីទ្រាំបានទេនឹងហារឿងនេះអ្នកកុំសួរខ្ញុំអ្នកត្រូវសួរឈុនមីពួកអ្នកឯងនិយាយផ្ដេសផ្ដាសអីនឹងព្រះអើយនេះនៅតែជាឈុនមីទៀតមិនក៏ប្រែជាស្អាតយ៉ាងនេះនេះជាសម្លៀកបំពាក់ថ្មីដែលយ៉ងកុងស៊ូទិញឲ្យនាងមែនទេដឹងអញ្ចឹងឲ្យមេភូមិរៀបចំឲ្យគាត់មកនៅផ្ទះខ្ញុំបាត់ឃ្លានទេខ្ញុំធ្វើបាយរួចហើយណាយ៉ាត្រូវហើយញ៉ាំបាយជុំគ្នាពួកយើងក៏ឃ្លានដែរបានហើយពួកអ្នកឯងកុំបញ្ជុះទៀត
ខ្ញុំក៏ឃ្លានមួយយប់ហើយដែរសាច់នេះពួកឯងទុកចែកគ្នាខ្លួនឯងចុះទុកសាច់របស់យើងឲ្យស្រួលបួលពួកយើងទៅផ្ទះយកសាច់ទៅចំហុយទៅហើយចំហុយនំប៉ាបន្តិចផងពិតមែនសាច់ថ្មីមកដល់ពួកយើងញ៉ាំមិនអស់ទេល្អតាមអ្នកចុះត្រូវហើយខ្ញុំបានប្រមូលចានចាស់ទាំងនោះទុកអស់ហើយលើកក្រោយពេលអ្នកចេញទៅក្រៅកុំភ្លេចយកទៅផងមើលថាតើមានរបស់មានតម្លៃឬអត់ល្អអាហ្នឹងទោះយ៉ាងណាក៏មិនដឹងថាចានចាស់លើកនេះជារតនសម្បត្តិឬអត់ទេយកត្រឡប់ទៅវិញឲ្យបានច្រើនបន្តិចគង់តែមានអ្នកដឹងទេបានញ៉ាំសាច់ហើយបាក់សាច់នេះឈ្ងុយណាស់តើប៉ាជាអ្នកយកមកមែនទេប៉ាជាអ្នកយកមកចូលចិត្តប៉ាទេកូនចូលចិត្តប៉ាជាងគេតាំងពីមានប៉ាមកយើងមានសាច់ញ៉ាំមានខោអាវថ្មីស្លៀកត្រូវទេកូនចូលចិត្តប៉ាជាងគេបន្ទាប់ពីប៉ាមកនៅផ្ទះយើងអ្នកភូមិលែងហ៊ានធ្វើបាបយើងទៀតហើយបានហើយប្រញាប់ញ៉ាំទៅប៉ាញ៉ាំមុនចុះល្អញ៉ាំជុំគ្នាទៅឈ្ងុយណាស់សាកមើលនេះជាក្លិនឈ្ងុយនៃសាច់ចំហុយបើសិនជាបានញ៉ាំមួយម៉ាត់ខ្ញុំយកសប៉ិតក៏អាចសាច់តតែភ្ញាក់ដែរពួកយើងសុទ្ធតែជាអ្នកភូមិជាមួយគ្នាបានសិតអីកឹងស៊ូបានញ៉ាំឆ្ងាញ់យ៉ាងនេះពីព្រោះសាច់ជ្រូកនេះគឺកឹងស៊ូជាអ្នកចាប់បានបើសិនជាគ្មានស៊ុបទេពួកឯងសំបីតែក្លិនក៏មិនបានធំផងលើកមុនគឺអញ្ជើញពួកឯងញ៉ាំសាច់ទេសុទ្ធតែឲ្យឆ្កែស៊ីអស់ចេញទៅហេបងកឹងស៊ូសាច់ពួកយើងទាំង3នាក់បានទុកឲ្យហើយបងមើលថាតើត្រូវចាត់ចែងពេលណាឆាប់នេះបន្តិចទៀតពួកយើងទៅមើលនៅផ្សារងឹតតាភីងកុងពូកឹងស៊ូចាននេះយករអត់យកមិនក៏មិនយកឯងចង់ដូរយករបស់អីខ្ញុំចង់ដូរយកសម្លៀកបំពាក់មួយកំ pl គឺស្លៀកមួយកំ pl ដែលនៅលើខ្លួននោះប្រពន្ធខ្ញុំចូលចិត្តណាស់ទ្រព្យសម្បត្តិក្នុងផ្ទះក៏រីប៉ៃអស់ហើយគ្មានបញ្ហាទេថ្ងៃស្អែកយកមកពិតមែនឬល្អណាស់ខ្ញុំដឹងថាចានរបស់ខ្ញុំនេះមិនសូវមានតម្លៃទេប្រៀបមិនបាននឹងសម្លៀកបំពាក់នោះទេប៉ុន្តែផ្ទះប្រពន្ធខ្ញុំមានច្រើនណាស់មិនបាច់ទេខ្ញុំចូលចិត្តគឺវាមានតម្លៃប៉ុណ្ណឹងហើយរងចាំចុះចាំខ្ញុំរៀបចំឲ្យឯងមួយកំ pl ទៀតពួកយើងមេឃភ្លឺចេញដំណើរពូកឹងស៊ូជ្រូកព្រៃនេះមានអ្នកយកទេនេះក៏គ្មានមនុស្សដែរបងប្រុសនេះជាសាច់ជ្រូកព្រៃមែនទេត្រូវហើយបងប្រុសកុំភ័យអីខ្ញុំឈ្មោះហានឡុងគឺរកស៊ីនៅម្ដុំសហករណ៍តាភីងកុងនេះឯងជ្រូកព្រៃនេះអាចលក់ឲ្យខ្ញុំបានទេលក់អីសំខាន់មើលថាតម្លៃឲ្យយ៉ាងម៉េចសិន3កាក់1ចិនមិនដែរ3កាក់1ចិននេះ20ចិនពិតជា60យុន3កាក់បងហានឡុងបងកំពុងបោកមនុស្សរងងនៅទីនេះមែនទេបងស្មានតែខ្ញុំមិនដឹងមែនទេឥឡូវសាច់ជ្រូកនៅលើទីផ្សារ7កាក់1ចិនថែមទាំងត្រូវការបានទៀតផងបងប្រុសនេះមិនមែនកំពុងពិភាក្សាជាមួយអ្នកទេសឺប៉ាវខ្ញុំក៏ឲ្យបងប្អូនលក់ជាមួយគ្នាដែរត្រូវទេផ្សាររងឹតនេះនៅមានហានិភ័យទៀត5កាក់1ចិន200ចិនឲ្យបងទាំងអស់ម្យ៉ាងទៀតបើសិនជារកបានស្រាម៉ៅថៃសាច់ជ្រូកពាក់កណ្ដាលនេះក៏អាចឲ្យបងដែរបានស្រាម៉ៅថៃខ្ញុំពិតជាមាន2ថាស្មែងបងប្រុសយល់ព្រមពាក់កណ្ដាលទៀតរបស់អ្នកណែណាបងតាមខ្ញុំមកបន្តិចទៀតបើខ្ញុំមិនអាចត្រឡប់ទៅវិញបានទេពួកឯងប្រញាប់ត្រឡប់ទៅភូមិវិញទៅបងកឹងស៊ូឲ្យខ្ញុំទៅកំដរបងចុះមិនបាច់ទេបងប្រុសសហការដោយក្តីរីករាយសហការដោយក្តីរីករាយថ្ងៃក្រោយបើមានបានស្រាម៉ៅថៃទៀតអាចមកភូមិស៊ីភីងរកខ្ញុំដូរពេលណាក៏បានមានប៉ុន្មានខ្ញុំយកប៉ុណ្ណឹងបានបងកឹងស៊ូទីបំផុតបងចេញមកហើយធ្វើឲ្យខ្ញុំភ័យចង់ស្លាប់មិនអីទេមនុស្សម្នាក់នេះចាត់ទុកថាស្មោះត្រង់គួរសមដែរពួកយើងលក់បានសរុប100យុនពួកឯងម្នាក់33កាន់លុយហើយប្រញាប់ត្រឡប់ទៅភូមិវិញទៅច្រើនម្លេះព្រះឲ្យច្រើនម្លេះមួយជីវិតនេះខ្ញុំមិនធ្លាប់ឃើញលុយច្រើនយ៉ាងនេះទេខ្ញុំត្រឡប់ទៅលាក់ទុកឥឡូវហើយទោះយ៉ាងណាក៏រកលុយបាននៅសវត្សទី70
ស្រាម៉ៅថៃទសវត្សរ៍ទី70និយាយសម្រាប់សម័យទំនើបវាជារបស់ប្រណីតយកអីអាមួយនេះអេ ឲ្យសូមអរគុណ យកអីអេឲ្យអ្នកលក់ឲ្យស្រាម៉ៅថៃហ្វៃធានពី10មកស្រាម៉ៅថៃហ្វៃធានអស់ហើយនៅសល់ស្រាម៉ៅថៃផ្កាឈូករត់ធំពី10ទៀតស្រាម៉ៅថៃផ្កាឈូករត់ធំស្អីគេនឹងប្រហែលមិនមែនទិញប៉ះរបស់ខ្លែងខ្លាយទេដឹងត្រូវត្រឡប់ទៅសួរឲ្យដឹងសិនអ្នកយកឬអត់បើមិនយកគុំឈប់យ៉ាងមុខគុំមករ៉ារាំងនៅទីនេះបន្តិចទៀតពី10ចុងក្រោយនេះក៏អស់ដែរយកអ្នកណាថាមិនយកពី10អេស្រាមានហើយទៅទិញសត្វព្រៃបន្តិចទៀតវត្ថុបុរាណសត្វព្រៃស្រាម៉ៅថៃមានទាំងអស់ហើយប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញយោពួកបងមកតាំងពីពេលណាពួកយើងមកពេញមួយថ្ងៃហើយអ្នកត្រឡប់មកវិញតាំងពីពេលណាអេត្រូវហើយសត្វព្រៃនោះមិនដែរមានលទ្ធផលអីទេហើយថ្ងៃនេះផ្សាយពាណិជ្ជកម្មសត្វព្រៃហាហាបងយ៉ាងពីរអ្នកនេះចេះតែប្រាប់ខ្ញុំថាសត្វព្រៃរបស់អ្នកពិតជាឆ្ងាញ់មែនធ្វើឲ្យខ្ញុំឃ្លានស្ទើរតែទ្រាំមិនបានថ្ងៃនេះទីបំផុតបានញ៉ាំហើយហាហាហាលឿនរៀបចំមកវ៉ាឈ្ងុយណាស់បន្តិចទៀតបើចំអិនមិនទាន់រួចខ្ញុំនឹងចំណាយលុយទិញយកទៅបងយ៉ាងបន្តិចទៀតអាកន្ធីចាស់របស់អ្នកនោះខ្ញុំផ្ទេរលុយ5000យួនឲ្យអ្នកសល់ប៉ុន្មានចាត់ទុកថាជាថ្លៃកន្លែងខ្ញុំមកស្ទូចត្រីចុះបានពួកយើងញ៉ាំបាយសិនផឹកមួយកែវមកតោះលើកមួយកែវជុលមួយនេះជាម៉ៅថៃពិតប្រាកដមែនឬសុទ្ធយ៉ាងនេះអេបងប្រុសនេះជាហ្វៃធានឆ្នាំណានេះមិនមែនជាហ្វៃធានទេប៉ុន្តែវាពិតជាម៉ាក់ម៉ៅថៃមែនគ្រាន់តែមិនសូវល្បីផ្កាឈូករត់ធំខ្ញុំមិនក៏មិនដែលឮសោះអញ្ចឹងស្រាម៉ៅថៃនេះប្រហែលមិនមែនទិញនៅភិនយោទេដឹងអានឹងផឹកច្រើនមានប្រយោជន៍អីប្អូនប្រុសអ្នកយក10ស្រាមុខនេះឲ្យខ្ញុំមើលបន្តិចមនុស្សល្ងងពីរនាក់នេះសំបីតែនេះជាស្រាអីក៏មិនដឹងផងនេះគឺស្រាម៉ៅថៃផ្កាឈូករត់ធំជាវត្ថុសម្រាប់សន្សំកម្រិតកម្ពុជាដែលផលិតនៅទសវត្សរ៍ទី70មនុស្សល្ងងពីរនាក់នេះសំបីតែស្រាអីក៏មិនដឹងបែរជាផឹកអញ្ចឹងទៅហេអញ្ចឹងបងយីសូមបងប្រាប់ពួកយើងបន្តិចមកស្រាម៉ៅថៃនេះមានប្រវត្តិធំដុំណាស់មែនទេនិយាយយ៉ាងនេះចុះស្រាម៉ៅថៃធម្មតាមានតម្លៃ3000ស្រាមួយ10នេះយ៉ាងហោចណាស់ក៏300,000ដែរថែមទាំងមានតម្លៃតែកម្រកទិញបានទៀតពិតជាបានផឹករដនសម្បត្តិមែនហាហាហាថៅកែយ៉ាងក៏ចិត្តទូលីពេកហើយស្រាល្អបែបនេះឲ្យពួកយើងផឹកបងយ៉ាង10ស្រានេះ300,000ខ្ញុំយកហើយរបស់នេះណាដាក់តាំងនៅផ្ទះក៏មានមុខមាត់ដែរអីយ៉ា10នេះខ្ញុំអញ្ជើញពួកបងផឹកហើយមិនចាំបាច់យកចេញទៅទេខ្ញុំនៅទីនេះនៅមានមួយ10ថ្មីទៀតប្រញាប់យកមកមើលបន្តិចមកបងយ៉ាងស្រាមួយ10នេះ350000ខ្ញុំយកហើយចាត់ទុកថាខ្ញុំជំពាក់គុណអ្នកចុះតាមពិតទៅបិទមាត់សំបីតែស្រាអីក៏មិនដឹងផងនៅចង់មកដណ្ដើមជាមួយខ្ញុំទៀតបងមើលស្គាល់មិនស្មើនឹងខ្ញុំមើលស្គាល់ដែរទេអីបានហើយពួកបងទាំងពីរនាក់កុំទាន់ឲ្យឆ្លោះគ្នាស្រាមួយ10នេះជូនទៅបងយីសិនចុះខ្ញុំនៅទីនោះនៅមានប្រភពទំនិញថ្ងៃក្រោយរៀបចំឲ្យបងពី10ទៀតអេបានហាហានៅតែបងកុងស៊ូទេដែលចេះគិតអូត្រូវហើយខ្ញុំនៅទីនោះនៅមានវត្ថុបុរាណ2 3ទៀតចង់មើលទេខ្ញុំថាហើយបងកុងស៊ូមិនអាចអញ្ជើញយើងញ៉ាំបាយទេលោកគ្រូយីជាអ្នកជំនាញនៅទីនេះស្រាប់អ្នកយកទៅឲ្យគាត់មើលផ្ទាល់តែម្ដងទៅនេះចាត់ទុកថាជារបស់ចាស់ប៉ុន្តែមិនសូវមានតម្លៃទេសម័យសាធារណរដ្ឋចិនប្រហែលត្រឹម1000ឬ800អីហ្នឹងហើយមួយនេះក៏ដូចគ្នាហើយខ្ញុំថាអញ្ចឹងមែនបងកឹងស៊ូមិននឹងអាចទៅរួចលើកណាក៏ប៉ះចំវត្ថុបុរាណល្អយ៉ាងនេះនោះ
ត្រូវទេបើសិនជាអញ្ចឹងមែនខ្ញុំឈប់ស្ទូចត្រីនេះហើយខ្ញុំចុះទៅតាមស្រុកប្រមូលវត្ថុមានតម្លៃវិញហាធ្វើដូចតែអញទៅនឹងរកបានអញ្ចឹងអេអែមអាហាមាត់របស់ឯងថ្ងៃនេះពិតជាពូកែមែនមួយនេះពិតជាចេញរតនសម្បត្តិមែនមួយទៀតហើយចានប៉ូស៊ីឡែនខៀវស្រីជ្វងមេងយ៉ងលើវាគឺជាស៊េរីតែមួយជាមួយអាមួយដែលឯងបានឃើញលើកមុននោះពួកវាទាំងពីរនៅជាមួយគ្នាគឺបានលទ្ធផល1+1ធំជាង2អានឹងខ្ញុំយកបិទមាត់ឲ្យចិត្តទៅអាមួយលើកមុននោះណាគឺដោយសារតែមិនមានប្រវត្តិទិញលក់ខ្ញុំពិបាកវិតម្លៃប៉ុន្តែទាំងពីរនេះសុទ្ធតែដាក់នៅកន្លែងខ្ញុំធានាថាយ៉ាងហោចណាស់លក់ចេញក្នុងតម្លៃ15លានអុយអញ្ចឹងសូមអរគុណបងយីហើយគឺខ្ញុំទេដែលត្រូវអរគុណអ្នកដែលសុខចិត្តកាត់ចិត្តលក់ឲ្យរតនសម្បត្តិបែបនេះនៅក្នុងចំណោមពួកយើងជារបស់ដែលកម្រនឹងជួបប្រទះណាស់ផឹកមួយកែវមកតោះជុលមួយហាថៅកែយ៉ាងខ្ញុំមានរឿងមួយអាចសុំពឹងអ្នកបានទេទំនាក់ទំនងពួកយើងទាំងពីរមានអីត្រូវពឹងឬមិនពឹងនិយាយមកគឺអញចេះលើកក្រោយអ្នកអាចរកអន្ទង់ឲ្យខ្ញុំបន្តិចបានទេកាន់តែច្រើនកាន់តែល្អខ្ញុំមានមិត្តភក្តិម្នាក់រៀងខ្សោយបន្តិចគឺត្រូវការអន្ទង់ព្រៃបែបនេះដើម្បីពើកម្លាំងចំណែករឿងតម្លៃងាយស្រួលនិយាយគ្នាទេបានខ្ញុំនឹងរកឲ្យអ្នកឥឡូវនេះមិនយកលុយទេណាប៉ុន្តែក៏មិនមែនថាមិនយកលុយដែរខ្ញុំចង់រកលុយទៅវត្តទី70មកសន្សំលេងបន្តិចគ្មានបញ្ហាទេខ្ញុំត្រឡប់ទៅវិញនឹងឲ្យមិត្តភក្តិខ្ញុំរកឲ្យអ្នកបន្តិចបានអញ្ចឹងអ្នករស់រាន់ឡើងខ្ញុំក៏រស់រាន់ដែរអីមិនមែនខ្ញុំទេមិត្តភក្តិខ្ញុំត្រូវមិត្តភក្តិអ្នកអែមខ្ញុំចាំបានថានៅផ្ទះចៃដនមានទុកសណ្ដែកដីខ្លះនៅផ្ទះចៃដនអាចយកមកប្រើការបានចាំខ្ញុំត្រឡប់ទៅសវត្សទី70ធ្វើការធំមួយប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977ឯងផ្ទះមួយខ្ញុំផ្ទះមួយខ្ញុំត្រឡប់មកវិញហើយប៉ាកូនត្រឡប់មកវិញហើយអ្នកត្រឡប់មកវិញហើយឃ្លានទេខ្ញុំទៅធ្វើមីមួយចានឲ្យអ្នកបានថ្ងៃត្រង់នេះចៃដនឲ្យចង់ផឹកស្រាបន្តិចចង់ញ៉ាំអីក្តៅបងកឹងស៊ូទីបំផុតបងត្រឡប់មកវិញហើយមានរឿងអីខ្ញុំរងចាំបងពេញមួយរសៀលហើយជាងមីងហាននោះបងដឹងទេគេរីកាថាបងមិនធ្វើការចង់ឲ្យកណេឲ្យកកាត់ពិន្ទុការងារគ្រួសារបងស្អីគេរឿងនេះមិននឹងអាចទៅរួចពិន្ទុការងារនេះគឺជាជីវិតរបស់អ្នកទាំងអស់គ្នាណាជាងមីងហើយនោះមានគំនុំជាមួយខ្ញុំមែនទេមិនក៏ចេះតែប្រឆាំងនឹងខ្ញុំអញ្ចឹងពេលបងទៅតែមកដល់មិនមែនលួចមើលបងស្រីថ្លៃនិងសៀវមីងងូតទឹកទេជាងមីងហើយជាយុវជនចុះមូលដ្ឋានម្នាក់ដោយសារតែទ្រាំលំបាកមិនបានក៏រៀបការជាមួយកូនស្រីផ្ទះកណេឲ្យកទៅប៉ុន្តែតាមពិតឥឡូវនេះនៅតែលួចស្រឡាញ់សៀវមីងនៅឡើយទេតើខ្ញុំអាចលួចមើលបែបនេះបានទេខ្ញុំគឺចាប់ត្រីទេតើត្រូវចាប់ត្រីត្រូវហើយខ្ញុំចាំបានថាការងារឥឡូវរបស់បងគឺរែកទឹកសំហេតុផលរៀបចំស្រោចទឹកចំការត្រូវទេត្រូវហើយរឿងស្រោចទឹកចំការនេះយ៉ាងហោចណាស់ក៏ត្រូវកន្លះខែទៀតដែរស្រោចទឹកចំការអញ្ចឹងវាងាយស្រួលហើយចេះតែរកម៉ាស៊ីនបូមទឹកសម័យបច្ចុប្បន្នមួយមកគឺអាចស្មើនឹងមនុស្សជាង10នាក់ធ្វើការបាត់ទៅហើយបានហើយរឿងនេះឯងក៏មិនបាច់ខ្វល់ដែរខ្ញុំមានវិធីរបស់ខ្ញុំហើយត្រូវហើយអន្ទង់របស់ឯងពីមុននោះតើឯងចាប់នៅតាមវាលស្រែជាមួយអាហ្វូមែនទេត្រូវហើយនៅក្នុងវាលស្រែមានច្រើនណាស់ប៉ុន្តែរៀងពិបាកចាប់បន្តិចយ៉ាងនេះចុះឯងចង់រកលុយទេចង់តើអ្នកណាមិនចង់រកលុយនោះយ៉ាងនេះចុះឯងនាំអាហ្វូទៅពួកយើងទៅវាលស្រែខ្ញុំបង្រៀនឯងពីរបៀបចាប់អន្ទង់ឲ្យបានលឿនបន្ទាប់ពីចាប់បានហើយលក់មកឲ្យខ្ញុំ3កាក់មួយចិនបានខ្ញុំទៅរកគេឥឡូវនេះកណេឲ្យកយ៉ាងនេះគឺជាឪពុកក្មេករបស់ជាងមីងហើយអញ្ចឹងច្បាស់ជាជួយគេហើយបើមិនអញ្ចឹងទេពួកយើងទៅរកប្រធានភូមិដើម្បីសុំក្តីមេត្តាកុំបារម្ភអីខ្ញុំធានាថាពួកគេមិនអាចកាត់ពិន្ទុការងាររបស់យើងបានទេថែមទាំងត្រូវផ្ដល់ឲ្យគ្រួសារយើងទៀតផង
រឿងនេះមិននឹងអាចទៅរួច នាងនៅមិនទាន់ជឿលើសមត្ថភាពប្តីរបស់នាងទៀតឬកុំបារម្ភអីនាងគេងនៅផ្ទះសិនទៅខ្ញុំទៅសិនហើយ ត្រឡប់មកវិញឲ្យលឿនបន្តិចណា អីយ៉ាបងកុងស៊ូបងដឹងពីរបៀបចាប់អន្ទង់ទេប្រើអាមួយនេះអូអាមួយនេះរបស់មួយនេះអាចចាប់អន្ទង់បានទេពិតជាចាប់បានមែនអាមួយនេះស្រួលប្រើជាងរបស់នោះឆ្ងាយណាស់ស្រួលប្រើអញ្ចឹងខ្ញុំក៏ចង់សាកដែរ វ៉ា បងកុងស៊ូខ្ញុំពិតជាកោតសរសើរបងមែនរបស់បែបនេះក៏បងអាចធ្វើចេញមកបានដែរកាលពីមុនខ្ញុំស្មានថាខ្ញុំគឺជាកំពូលអ្នកចាប់អន្ទង់ទៅហើយពេលមកប្រៀបធៀបជាមួយបងខ្ញុំមិនស្មើនឹងអីផងខ្ញុំណាបានស្ដាប់យុវជនចុះមូលដ្ឋានម្នាក់ពីមុនប្រាប់ពីឧបករណ៍នេះបងកឹងស៊ូអាការចាប់អន្ទង់នេះក៏ងាយស្រួលពេកហើយបីកាក់មួយចិនណាបើប្រម៉ូទិញមិនខាតទេពួកយើងទាំងពីរអ្នកហីទៅចុះពួកយើងចាត់ទុកថាជួយបងចុះអាត្រូវហើយបងចាត់ទុកថាពួកយើងបាញ់ជ្រូកព្រៃរកលុយបានច្រើនណាស់ទៅហើយសុទ្ធតែជាបងប្អូននិយាយបីកាក់គឺបីកាក់ហើយពីមុនពួកឯងក៏បានជួយខ្ញុំមិនតិចដែរតើប៉ុន្តែអីយ៉ាបើសិនជាពួកឯងពិតជាចង់អរគុណខ្ញុំមែនជួយចាប់អន្ទង់ឲ្យខ្ញុំឲ្យបានច្រើនបន្តិចទៅពួកឯងចាប់សិនចុះបន្តិចទៀតយកទៅបញ្ជូនឲ្យខ្ញុំនៅផ្ទះខ្ញុំទៅងូតទឹកមួយសិនបានល្អហើយមានលុយពីរយន្តខ្ញុំប្រាប់អ្នកណាអុយព្រឹកព្រលឹមនៅទីនេះលៀងមុខមាត់ថ្ងៃនេះឯងប្រហែលជាមិនមែនត្រៀមខ្លួនខ្ជិលមិនទៅធ្វើការទៀតទេដឹងកិននេឲ្យក៏យ៉ាងខ្ញុំសុំរីកាថាយប់មិញយ៉ងកឹងស៊ូខ្ជិលមិនទៅធ្វើការត្រូវតែកាត់ពិន្ទុការងារមួយគ្រួសារតែម្ដងម្សិលមិញពេលដែលឯងញ៉ាំសាច់ជ្រូកព្រៃដែលខ្ញុំបាញ់បានមិនក៏មិននិយាយថាខ្ញុំខ្ជិលមិនទៅធ្វើការផងទៅរឿងផ្សេងគ្នាណាសាច់ជ្រូកព្រៃនោះទោះយ៉ាងណាក៏ជាទ្រព្យសម្បត្តិរួមដែរអញ្ចឹងខ្ញុំក៏អាចនិយាយថាឯងបានចំណេញពីអ្នកភូមិដែរល្អអញ្ចឹងខ្ញុំដកខ្លួនពីក្រុមល្បាតឯងចូលជំនួសទៅមិនហើយមិនហ៊ានទៅខ្លាចចង់ងាប់ហើយមនុស្សកំសាកដូចវានឹងនៅហ៊ានទៅល្បាតបាញ់ជ្រូកព្រៃទៀតខ្ញុំស្មានថាឃើញជ្រូកព្រៃប្រហែលជានោមដាក់ខំមិនខានតាមខ្ញុំមើលវីរបុរសក្នុងភូមិដូចកុងស៊ូនេះគ្រាន់តែល្បាតឲ្យបានល្អទៅគឺបានហើយមិនបាច់ទៅធ្វើការទេកិននេឲ្យក៏យ៉ាងលោកបានរើហើយមែនទេអាមួយនេះមិនត្រឹមតែកិច្ចវេះពីការងារទេថែមទាំងញុះញង់ទំនាក់ទំនងអ្នកភូមិទៀតធ្វើឲ្យរាំងស្ទះដល់ដំណើរការផលិតកម្មខ្ញុំស្នើសុំឲ្យកាត់ពិន្ទុការងារវា3ថ្ងៃបានហើយកុំឆ្លោះគ្នាទៀតយ៉ងកឹងស៊ូឈប់សម្រាកធ្វើឲ្យរាំងស្ទះដល់ដំណើរការផលិតកម្មកាត់ពិន្ទុការងាររបស់គេ3ថ្ងៃកិននេឲ្យក៏យ៉ាងលោកថារបស់ខ្ញុំធ្វើឲ្យរាំងស្ទះដំណើរការផលិតកម្មចុះបើខ្ញុំម្នាក់ឯងធ្វើការស្មើនឹងមនុស្ស10នាក់តើលោកអាចឲ្យពិន្ទុការងារ10ថ្ងៃមកខ្ញុំបានទេអូយឯងអ៊ូតស្អីនឹងម្នាក់ឯងស្មើនឹងមនុស្ស10នាក់ទៀតមិនបាច់ខ្វល់ថាខ្ញុំអ៊ូតឬមិនអ៊ូតទេបើខ្ញុំធ្វើបានគិតយ៉ាងម៉េចកិននេឲ្យក៏យ៉ាងបើសិនជាគេអាចធ្វើការម្នាក់ឯងស្មើនឹងមនុស្ស10នាក់មែនកាត់ពិន្ទុការងារខ្ញុំ10ថ្ងៃចុះទម្លាក់មកលើខ្ញុំទាំងអស់អ្នកទាំងអស់គ្នាយីទេគឺមានរឿងអី បើសិនជាថ្ងៃនេះយ៉ងកឹងស៊ូពិតជាមានសមត្ថភាពនេះមែនខ្ញុំក៏ពិន្ទុការងារមួយខែឲ្យឯងក៏មិនធ្វើដែរអ្នកទាំងអស់គ្នាបានរើហើយមែនទេនេះគឺកិននេឲ្យក៏យ៉ាងនិយាយផ្ទាល់មាត់ណាពិតមែនបងយ៉ាងមើលទៅបានរើហើយពួកយើងធ្វើសាក់សីឲ្យឯងប្រញាប់បង្ហាញពួកយើងបន្តិចមកបានរើហើយពួកយើងធ្វើសាក់សីឲ្យឯងប្រញាប់បង្ហាញពួកយើងបន្តិចមកកុំប្រញាប់ខ្ញុំត្រឡប់ទៅផ្ទះរៀបចំបន្តិចសិនពួកអ្នកឯងចាំខ្ញុំនៅទីនេះបានអញ្ចឹងខ្ញុំនឹងរងចាំមើលហើយកុំមិនហ៊ានមកឲ្យសោះណារៀបចំពិន្ទុការងាររបស់អ្នកឲ្យហើយទៅចេញទៅក្រៅប្រព័ន្ធអើយបញ្ជូនខ្ញុំត្រឡប់ទៅបច្ចុប្បន្នវិញអាឡូបងកឹងស៊ូអាឡូបងកឹងស៊ូព្រឹកព្រលឹមនេះមានការអីមែនទេ
លុយដែលខ្ញុំត្រូវការរកបានមិនហើយខ្វះមិនដល់1000យន្តផង1000យន្តអ្នកប្រញាប់យកមកឲ្យខ្ញុំឥឡូវនេះមកមិនមែនទេបងប្រុសព្រឹកព្រលឹមនេះត្រូវហើយអន្ទង់ដែលមិត្តភ័ក្តិអ្នកចង់បានរកបានហើយ30ចិនបានរងចាំសិនខ្ញុំទៅដល់ឥឡូវហើយធុងបូមទឹកតាមពិតទៅស្រួលធ្វើទេគោលការណ៍ដូចគ្នានឹងម៉ាស៊ីនបូមទឹកដោយដៃដែរប៉ុន្តែទវត្ទី70មិនមានសម្ភារៈបិទជិតទេដូច្នេះទើបធ្វើមិនបានប៉ុន្តែបើនៅសម័យទំនើបនេះវាមិនមែនជាបញ្ហាតតែសោះបងកឹងស៊ូខ្លាំងពេកហើយ500ត្រឡប់ទៅវិញខ្ញុំនឹងឲ្យគេបន្តប្រម៉ូទទៀតបានឆ្នាំ70មានប៉ុន្មានយកប៉ុណ្ណឹងល្អហើយអញ្ចឹងខ្ញុំយកទៅហើយណាធុងបូមទឹកនេះធ្វើរួចរាល់ហើយដល់ពេលត្រូវត្រឡប់ទៅភូមិវិញហើយឲ្យអ្នកភូមិភ្ញាក់ផ្អើលបន្តិចអូយប៉ុន្មានថ្ងៃនេះហត់ចង់ស្លាប់ហើយអាចឲ្យខ្ញុំរកលុយដោយស្ងប់ចិត្តបន្តិចបានទេប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977ប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977អ្នកប្រាប់មកថារឿងអីចៅវាយហេតុអីមិនដោនឡូតឧបករណ៍នេះចម្លែកណាស់គឺមិនកើតទេអេយ៉ាមកហើយយោយ៉ងកឹងស៊ូអញពិតជាហ៊ានមកមែនបើមិនមកធ្វើម៉េចនឹងយកពិន្ទុការងាររបស់អ្នកបានឲ្យអ្នកមើលបន្តិចតើខ្ញុំម្នាក់ឯងស្មើនឹងមនុស្ស10នាក់យ៉ាងម៉េចហេត្រូវហើយគឺស្អីគេទៅត្រូវហើយអ្នកណាដឹងទៅត្រូវហើយឲ្យអ្នកមើលបន្តិចតើខ្ញុំម្នាក់ឯងស្មើនឹងមនុស្ស10នាក់យ៉ាងម៉េចឲ្យខ្ញុំមើលបន្តិចគឺវាកំពុងធ្វើអីនឹងមនុស្សល្ងងនេះពួកយើងមើលបន្តិចសិនឯងកំពុងធ្វើអីនឹងលោកប្រធានយ៉ងកឹងស៊ូនិយាយថាគាត់ម្នាក់ឯងអាចធ្វើការស្មើនឹងមនុស្ស10នាក់ឥឡូវនេះកំពុងតែសម្ដែងនៅខាងក្រោមបើសិនជាគាត់ធ្វើមិនបានគាត់នឹងត្រូវកាត់ពិន្ទុការងារ10ថ្ងៃកឹងស៊ូកុំរករឿងប្រញាប់ឡើងមកធ្វើការឲ្យស្រួលបួលទៅលោកប្រធានលោកមកហើយចៃដនឲ្យលោកមើលបន្តិចថាតើខ្ញុំម្នាក់ឯងធ្វើការស្មើនឹងមនុស្ស10នាក់យ៉ាងម៉េចឈួតហើយល្អណាស់ព្រះឲ្យចេញទឹកហើយកម្លាំងទឹកធំម្លេះកម្មជ្រួចនេះគឺមួយធុងហើយឬគឺអញ្ចឹងតើលោកប្រធានលោកថាខ្ញុំម្នាក់ឯងអាចស្មើនឹងមនុស្ស10នាក់ធ្វើការបានទេកុំថាឡើយ10នាក់ឯងពិតជាពូកែមែនទោះបីជា50នាក់ក៏បានដែរកិននេឲ្យក៏យ៉ាងកុំភ្លេចបន្ថែមពិន្ទុការងារមួយខែឲ្យខ្ញុំផងម្យ៉ាងទៀតត្រូវកាត់ពិន្ទុជាងមីងហៃ10ថ្ងៃផងនេះមិននឹងអាចទៅរួចមីងហៃឯងអំបញ្ញមិញមិនមែនរករឿងខ្លាំងណាស់ទេនេះមិនមែនចង់រត់គេចទេដឹងនេះគឺរត់ហើយហាពូកឹងស៊ូរបស់នេះអាចបង្រៀនពួកយើងបានទេត្រូវបង្រៀនពួកយើងបន្តិចមកគឺអញ្ចឹងតើចំណេញកម្លាំងណាស់លោកប្រធានលោកថាខ្ញុំចាត់ទុកថាជាការបង្កើនប្រសិទ្ធភាពផលិតកម្មទេអាចឲ្យខ្ញុំសម្រាកប៉ុន្មានថ្ងៃបានទេបើសិនជាឯងយល់ព្រមបង្រៀនវិធីនេះដល់អ្នកទាំងអស់គ្នាចាត់ទុកថាឯងសម្រេចទៅចុះរបស់នេះបង្រៀនមិនបានទេប៉ុន្តែថ្ងៃក្រោយខ្ញុំអាចធ្វើពីរបីទៀតបានរួចហើយបង្រៀនពួកអ្នកពីរបៀបប្រើប្រាស់ល្អលោកប្រធានមានរឿងហើយខ្លាធំមានខ្លាធំរលីហើយឈប់ឆ្លោះគ្នាទៅតាមខ្ញុំទៅការិយាល័យភូមិតោះប្រញាប់ទៅមើលខ្លាធំមិនបាច់និយាយទេខ្លាធំចុះពីភ្នំមកហើយគួរឲ្យខ្លាចណាស់មានរឿងអីឮថាខ្លាធំចុះពីភ្នំមកហើយថែមទាំងខំមនុស្សទៀតសំណាងល្អផ្ទះនោះចិញ្ចឹមជ្រូកវាក៏ខំជ្រូកយកទៅបាត់ខ្លាធំខ្លាស្អីគេខ្លាធំចុះមកហើយនេះគិតយ៉ាងម៉េចទៅនោះវាសាហាវជាងជ្រូកព្រៃឆ្ងាយណាស់ក៏ថ្លៃជាងជ្រូកព្រៃឆ្ងាយដែរនោះគឺពេញមួយតួខ្លួនសុទ្ធតែជាសត្វនេះបើនៅសម័យទំនើបគឺជាសត្វអភិរក្សប៉ុន្តែនៅសវត្សទី70អាចបាញ់ខ្លាមិនត្រឹមតែមិនបាច់ជាប់គុកទេថែមទាំងអាចក្លាយជាវីរបុរសទៀតផងខ្លានេះឈ្មោះរញីមានខុសគ្នាដែរឬញីកាន់តែសាហាវមិនមែនទេឈ្មោះកាន់តែឈ្មោលប្រដាប់ភេទនេះជារបស់ល្អណាឱកាសមកដល់ហើយ
អ្នកទាំងអស់គ្នាក៏បានឮដែរថាខ្លាលើកនេះណាមិនត្រឹមតែខំមនុស្សទេ ថែមទាំងខំជ្រូកមួយក្បាលយកទៅបាត់សំណាងល្អដែលចិញ្ចឹមជ្រូកបើមិនអញ្ចឹងទេណាគ្រួសារនោះច្បាស់ជាត្រូវខ្លាធំខំស្លាប់មិនខានត្រូវហើយខ្លាធំមួយក្បាលនោះឆ្នាំមុនធ្លាប់ខំមនុស្សស្លាប់ទៀតផងស្ងាត់ស្ដាប់ខ្ញុំនិយាយសិនអាសត្វតិរច្ឆាននេះលើកនេះអាចខំមនុស្សបានលើកក្រោយវានឹងស៊ីមនុស្សជាមិនខានភូមិសម្រាប់ចិត្តចូលភ្នំបាញ់ខ្លាអ្នកណាស្ម័គ្រចិត្តចុះឈ្មោះអ្នកណាហ៊ានទៅឱកាសគំរមានគុំបណ្ដោយឲ្យកន្លងហួសប្រដាប់ភេទខ្លាស្បែកខ្លាសុទ្ធតែជារបស់មានតម្លៃដែលពិបាកធ្វើបន្តិចទៀតទៅយករបស់ខ្លះនៅសម័យបច្ចុប្បន្នប្រយ័ត្នប្រយែងបន្តិចទៅខ្ញុំចុះឈ្មោះមិនបានទេអ្នកមិនអាចទៅទេក្រែងលោជួបគ្រោះថ្នាក់គិតយ៉ាងម៉េចខ្ញុំក្នុងនាមបានចូលមកភូមិសៀវភីងហើយក៏គួរតែរួមចំណែកកម្លាំងឲ្យភូមិសៀវភីងដែរកុំបារម្ភអីអញ្ចឹងខ្ញុំគិតយ៉ាងម៉េចទៅកុំបារម្ភអីមិនមានរឿងអីទេយ៉ងកឹងស៊ូនិយាយបានល្អយ៉ងកឹងស៊ូស្មារតីរបស់អ្នកធ្វើឲ្យខ្ញុំរំភើបខ្លាំងណាស់ប៉ុន្តែមនុស្សបែបនេះបែរជានៅមានអ្នកលៀបពណ៌ឲ្យគាត់ទៀតចង់កាត់ពិន្ទុការងារគាត់ពិតជាធ្វើឲ្យភូមិសៀវភីងយើងបាក់មុខមែនហើយមនុស្សមិនស្គាល់ស្លាប់ទូរស័ព្ទអ្នកណានិយាយញ៉ាំឆ្អែតហើយជាងមីងហៃមែនទេអ្នកជាអ្នកនិយាយម្ដងទៀតហើយមិនមែនទេគ្មានទេខ្ញុំប្រាប់ឯងឲ្យដឹងចុះជាងមីងហៃឯងក៏ត្រូវចូលរួមក្រុមបាញ់ខ្លាលើកនេះដែរអីមិនមែនទេលោកប្រធានមិនបានទេខ្ញុំជើងរបស់ខ្ញុំវាក្រិចហើយខ្ញុំប្រដាប់ភេទខ្លាអ្នកណាថាអ្នកប្រាប់គាត់ហេតុអីត្រូវកាត់ពិន្ទុការងារឯងមួយផ្ដល់រង្វាន់ពិន្ទុការងារមួយខែឲ្យយ៉ងកុងស៊ូម្យ៉ាងទៀតណាឲ្យយ៉ងកុងស៊ូឈប់សម្រាកមួយខែលើកនេះបើសិនជាបាញ់បានខ្លាធំយ៉ងកុងស៊ូមានសិទ្ធិអាទិភាពក្នុងការបែងចែកមានអ្នកណាស្ម័គ្រចិត្តចុះឈ្មោះទៀតទេខ្ញុំទៅអីខ្ញុំមិនទៅទេល្អពូកុងស៊ូអ្នកចុះឈ្មោះលើកនេះគឺឲ្យអ្នកជាអ្នកបញ្ជាទាំងអស់ក្នុងឃ្លាំងភូមិមានកាំភ្លើងវែងពាក់កណ្ដាលស្វ័យប្រវត្តិ50ទៅ60ដើមម្នាក់មួយដើមប៉ុន្តែត្រូវចាំទុកឲ្យច្បាស់ធានាសុវត្ថិភាពអ្នកទាំងអស់គ្នាកុំបារម្ភអីលោកប្រធានធានាសម្រេចភារកិច្ចមានតែប៉ុណ្ណឹងបញ្ចប់ការប្រជុំអេតោះបងកឹងស៊ូពួកយើងធ្វើសកម្មភាពពេលណាប្រព័ន្ធឆ្លងត្រឡប់ទៅបច្ចុប្បន្នពេលវេលាត្រជាក់សល់ប៉ុន្មានទៀតពេលវេលាត្រជាក់នៅសល់8ម៉ោងទៀតរំលងអាធ្រាត្រចុះខ្ញុំត្រឡប់ទៅរៀបចំអីវ៉ាន់បន្តិចអ្នកទាំងអស់គ្នាកុំបារម្ភអីខ្ញុំមានអាវុធសម្ងាត់សម្រាប់ទប់ទល់នឹងខ្លាធំពិតមែនឬពូកឹងស៊ូអ្នកជឿជាក់ទេជឿជាក់ប្រហែល7ទៅ8%ដល់ពេលនោះអ្នកនឹងដឹងហើយយេពេលវេលាត្រជាក់រាប់ថយក្រោយ3 2 1ប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញមានរបស់នេះទោះបីជាខ្លាក៏ដោយក៏ត្រូវគេងលក់ដោយស្ដាប់បង្គាប់ដែរប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញខ្ញុំចង់ទៅបាញ់ខ្លាកឹងស៊ូសង្ឃឹមថាខ្លាធំយប់នេះមិនមកចុះថ្ងៃនេះមិនមកថ្ងៃស្អែកក៏ត្រូវតែមកដែររឿងដែលត្រូវកើតឡើងទោះយ៉ាងណាក៏ត្រូវតែកើតឡើងមកហើយពូលៀនអាវុធរបស់អ្នកនេះអាចទុកចិត្តបានទេបើមិនអញ្ចឹងទេពួកយើងប្រកាសជាស្លាប់ទាំងអស់គ្នាហើយកុំបារម្ភកុំថាឡើយត្រឹមតែខ្លាទោះបីជាដំរីមកក៏ខ្ញុំអាចធ្វើឲ្យវាដួលបានដែរចូលទៅចិត្តបន្តិចទៀតលោកគ្រូឪរបស់លោកនេះគ្មានប្រយោជន៍ទេខ្លានេះនៅតែអាចកម្រើកបានទៀតកុំប្រញាប់អីទុកឲ្យគ្រាប់កាំភ្លើងហោះសិនទៅវ៉ាខ្លាំងពេកហើយបងកឹងស៊ូខ្លាំងពេកហើយខ្លានេះពិតជាគេងលក់មែនវ៉ាអាវុធនេះពិតជាពូកែមែនស្លាប់ហើយលឿនឡើងឆ្លៀតពេលវាមិនទាន់ភ្ញាក់សម្លាប់វាទៅប្រយ័ត្នស្បែកវារបស់នោះមានតម្លៃបំផុតហើយកុំបារម្ភរំភើបណាស់បើមិនមែនឆ្នាំ1977ទេមិននឹងអាចរករបស់នេះបានឈ្មោះរញីឈ្មោះល្អណាស់ប្រញាប់យកវាត្រឡប់ទៅភូមិវិញដល់ពេលនោះធ្វើជាស្រាប្រដាប់ភេទខ្លាឲ្យពួកអ្នកមានទាំងនោះឃ្លានចង់ស្លាប់ហើយអាយ៉ាលោកប្រធានសំណាងល្អមិនបាត់បង់ជីវិតទេខ្លាមួយក្បាលនេះចាប់បានហើយល្អពិតជាល្អមែនវ៉ាពូកឹងស៊ូពិតជាបាញ់សម្លាប់ខ្លាបានមែនគាត់ពូកែពេកហើយរឿងដែលឆ្នាំមុនមនុស្ស2ស្លាប់ក៏ធ្វើមិនបានគាត់នាំមនុស្សតែ2នាក់ក៏ធ្វើបានសម្រេចទៅហើយយ៉ងកុងស៊ូនេះថ្ងៃក្រោយច្បាស់ជាអស្ចារ្យមិនខាន
ថ្ងៃក្រោយគឺជាវីរបុរសបាញ់ខ្លាហើយ បាក់ប៉ាលុយណាស់ឥឡូវគាត់គឺជាវីរបុរសបាញ់ខ្លាហើយត្រូវហើយប៉ាគឺជាវីរបុរសម្នាក់ អានឹងកុងស៊ូអនុវត្តតាមច្បាប់ដែលពួកយើងបាននិយាយពីមុនមកពួកឯងទាំង3នាក់យកខ្លានេះពាក់កណ្ដាលរបស់នៅខាងក្នុងនេះពួកឯងមានសិទ្ធិអាទិភាពក្នុងការគ្រប់គ្រងវាអានឹងលោកប្រធានខ្ញុំចង់ចំណាយលុយ20យន្តដើម្បីទិញឆ្អឹងខ្លានិងប្រដាប់ភេទខ្លារបស់ពួកគេ20យន្តច្រើនយ៉ាងនេះពួកកុងស៊ូខ្លានេះគឺពូជាអ្នកសម្លាប់ពូចង់បានយកទៅផ្ទាល់តែម្ដងទៅមិនបាច់ឲ្យលុយទេត្រូវហើយមិនយកលុយទេមិនយកលុយមិននឹងកើតខ្ញុំថាយកទៅគ្មានបញ្ហាទេបន្តិចទៀតក្រោយពីចាត់ចែងខ្លាធំនេះរួចហើយណាខ្ញុំនឹងយកទៅឲ្យអ្នកបានអញ្ចឹងខ្ញុំទៅផ្ទះសម្រាកសិនហើយទៅចុះហាសាំងឡុងបងមិនក៏បងមកទីនេះយ៉ាបងកុងស៊ូខ្ញុំមិនហ៊ានទទួលពាក្យហៅថាបងពីវីរបុរសបាញ់ខ្លាទេខ្ញុំមកយករបស់ឲ្យបងយករបស់អីទៅពីមុនបងមិនមែនឲ្យខ្ញុំរកបានស្រាមៅថៃទេបងនៅចង់បានទៀតទេរកបានហើយ15សន្លឹកអាចទទួលយកបានទេបានប្រកាសជាអាចទទួលយកបានហើយស្រាមៅថៃ15ដប់បើសិនជាអាចទិញបានហ្វៃធានធំឬផ្កាយ5នោះគឺចំណេញកប់ពុកហើយទោះបីជាទិញមិនបានទិញបានផ្កាឈូករត់ធំក៏នៅតែមិនអន់ដែរពុករួមទាំងប្រដាប់ភេទខ្លាទៀតលទ្ធផលទទួលបានលើកនេះមិនធម្មតាទេណានេះគឺលុយ100ជាងយន្តបងទទួលយកចុះចាញ់ហើយប្រើនេះជារបស់អីទៅនេះគឺដៃកេះមិត្តភក្តិខ្ញុំផ្ញើមកឲ្យពីទីក្រុងអាចឲ្យខ្ញុំមើលបន្តិចបានទេកុំថាឡើយត្រឹមតែឲ្យមើលឲ្យបងក៏បានដែរត្រឹមតែ2យន្តមួយទេប៉ុន្តែលើកក្រោយបងជួយរកបានស្រាមៅថៃឲ្យខ្ញុំឲ្យបានច្រើនបន្តិចបើសិនជាមានស្រាមៅថៃនោះកាន់តែល្អដល់ពេលនោះណាខ្ញុំគិតតែបង15មួយយន្តមួយដប់បានគ្មានបញ្ហាទេបងកឹងស៊ូអានឹងក៏អាចយកតាមខ្លួនបានដែរនៅមានទៀតទេខ្ញុំគិតថារបស់នេះគួរតែលក់ដាច់បងក៏មានគំនិតរកស៊ីគួរសំដែរតើលើកក្រោយខ្ញុំយកមកឲ្យបន្តិចរកបានស្រាមៅថៃ15សន្លឹកតែម្ដងហានឡុងម្នាក់នេះក៏ពូកែគួរសំដែរនេះលឿនជាងខ្ញុំទៅរកខ្លួនឯងឆ្ងាយណាស់បងកុងស៊ូអញ្ចឹងបើគ្មានអីទេខ្ញុំទៅសិនហើយចាំសិនបងនិយាយមើលបងសុទ្ធតែប្រមូលបានស្រាមៅថៃឲ្យខ្ញុំអស់ហើយកន្លែងបងនោះអាចយកមកឲ្យខ្ញុំបន្តិចបានទេដប់នឹងកំប៉ុងមុនរីជួងឈៀងគ្រឿងសង្ហារឹមក៏បានដែរពូចង់បានរបស់ចាយទាំងនោះធ្វើអីបោះចោលលើដីក៏គ្មានអ្នកណារើដែរមិនមានតម្លៃទេយ៉ាខ្ញុំជាមនុស្សចូលចិត្តរបស់ទាំងនេះបងជួយរកឲ្យខ្ញុំ5កាក់មួយមានប៉ុន្មានយកប៉ុណ្ណឹងហើយស្រួលនិយាយទេបានពូនិយាយត្រូវគ្នាហើយគ្មានបញ្ហាទេខ្ញុំទៅសិនហើយណានឹងមិត្តភក្តិអ្នកពេលរសៀលនោះគាត់ធ្វើការអីគឺគ្រាន់តែមកយករបស់ឲ្យខ្ញុំបន្តិចប៉ុណ្ណោះបន្តិចទៀតខ្ញុំនៅត្រូវទៅរកកុងគូដើម្បីយកប្រដាប់ភេទខ្លាទៀតយប់ណាស់ហើយអ្នកកុំភ្លេចត្រឡប់មកវិញឲ្យលឿនបន្តិចណាអានឹងតាយ៉ានិងយ៉ាធំអស់ហើយពេលយប់អាចគេងខ្លួនឯងបានហើយមិនក៏អ្នកស្ដាប់មិនយល់អញ្ចឹងអ្នកមានន័យថាមើលទៅប្រដាប់ភេទខ្លានេះត្រាំស្រាត្រូវទុកឲ្យខ្លួនឯងខ្លះហើយយ៉ាទៅយកបានដូរយកស្រាមៅថៃបន្តិចទៀតសិនរបស់នេះតតែដល់សម័យទំនើបទើបអាចចាត់ចែងបានពួកយើងមានបានឈប់ឆ្លោះគ្នាទៅបើនៅតែឆ្លោះទៀតមិនលក់ឲ្យទាំងអស់អ្នកចង់បានអីនៅតែជាបុគ្គលិកសហករណ៍ដដែលរាល់ដងដែលមកតែងតែឲ្យនាឡិកាអ្នកដែលនៅទីនេះមានអារម្មណ៍ថាខ្លួនអន់ជាងគេឯងឈោភ្លឹកធ្វើអីឯងចង់បានអីម៉ៅថៃផ្កាយ5មានទេគ្មានទេចុះម៉ៅថៃផ្កាឈូករត់ធំវិញគ្មានទេមានតែម៉ៅថៃខ្សែបូផ្កាឈូករត់តូច10ខ្ញុំយកទាំងអស់យ៉ាឯងមានបានច្រើនយ៉ាងនេះមែនទេខ្ញុំមកទិញអីវ៉ាន់មិនយកបានមកឲ្យច្រើនមិនកើតនិយាយឥតប្រយោជន៍ធ្វើអីយ៉ាទៅណាអូខេចាំបន្តិចណាយ៉ាឲ្យលោកអញ្ជើញតាមសម្រួលណាប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញហ
ហើយទៅចុះពួកយើងមិនហៅពួកគេមកទេបើមិនអញ្ចឹងទេក៏ពិបាកបកស្រាយដែរត្រាំវាជាស្រាធ្វើជាផលិតផលសម្រេចរួចហើយចាំហៅពួកគេមកបកស្រាយឲ្យបានច្បាស់លាស់របស់នេះក៏មានតម្លៃគួរសមដែរនៅត្រូវផ្សំជាមួយថ្នាំជាច្រើនមុខទៀតអីយ៉ាហេទៅចុះប្រញាប់ធ្វើឲ្យហើយរួចត្រឡប់ទៅផ្ទះវិញរបស់នេះត្រាំទុក2ថ្ងៃច្បាស់ជាពលកម្លាំងខ្លាំងមិនខានត្រឡប់ទៅវិញសិនចុះត្រឡប់ទៅវិញនៅត្រូវធ្វើដំណើរទៀតត្រូវរកវិធីរកបានកង់មួយហើយខ្ញុំមិនក៏ល្ងងអញ្ចឹងនេះគឺនៅសម័យទំនើបទៅរកបានកង់ធ្វើអីខ្ញុំទិញមួយគ្រឿងយកទៅមិនចប់រឿងទៅហើយទេអីហេប្អូនប្រុសចង់បានកង់ទេថ្មីរបស់នេះនៅសវត្សទី60និង70គឺខ្លាំងជាង BMW និង Mercedes ទៅទៀតលក់មិនដែរ800ថ្លៃពេកហើយនៅលើអ៊ីនធឺណិតលក់500នៅលើអ៊ីនធឺណិតគ្មានបេះដូងនេះទេវាក៏មិនមានគុណភាពល្អដូចនេះដែរបើសិនជាអ្នកចង់បានខ្ញុំបញ្ចុះតម្លៃឲ្យអ្នក50យន្តទៀតបានយល់ព្រមល្អអញ្ចឹងខ្ញុំជិះទៅហើយណាបានប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញអីយ៉ាសង្ហាគួរសំតាហាវ៉ាកង់ធំ28បងកឹងស៊ូបងទិញកង់ហើយឬហាងមានអីវ៉ាន់ខ្ញុំក៏ទិញទៅព្រះឲ្យកង់នេះមានកែបក្រោយទៀតនេះលយពេកហើយថ្ងៃក្រោយចេញទៅក្រៅក៏អាចអួតប្រាប់គេបានដែរភូមិយើងក៏មានកង់ធំ28ថ្មីមួយគ្រឿងដែរបងកឹងស៊ូកង់បងលយណាស់មិនមែនទេអានឹងហេតុអីបានខ្ញុំអត់មានសម្បត្តិបើខ្ញុំមានសម្បត្តិខ្ញុំក៏ទិញមួយគ្រឿងដែរបងកឹងស៊ូបងអាចដប់ខ្ញុំជិះលេងបានទេនេះអូនសៀវម៉ឹងចាំថ្ងៃក្រោយចុះកឹងស៊ូវល់ពេញមួយថ្ងៃគាត់ហត់ហើយត្រូវហើយយប់ជ្រៅហើយខ្ញុំត្រូវត្រឡប់ទៅញ៉ាំបាយហើយបងកឹងស៊ូថ្ងៃស្អែកអាចមកយកខ្ញុំបានទេខ្ញុំត្រូវទៅភូមិតាភីងនៅខាងមុខដើម្បីមើលចិត្តគ្មានបញ្ហាទេថ្ងៃស្អែកបើទំនេរមកជិះផ្ទាល់តែម្ដងទៅអរគុណបងកឹងស៊ូយ៉ាងម៉េចហើយប្រច័ណ្ឌមែនទេខ្ញុំក៏មិនមានបំណងឲ្យនាងជិះកែបក្រោយខ្ញុំដែរពិតមែនឬប្រកាសជាពិតហើយខ្ញុំក៏ហុកនាងធ្វើអីអ្នកនិយាយថាថ្ងៃនេះឲ្យខ្ញុំត្រឡប់មកវិញលឿនបន្តិចហើយបន្ទាប់មករួចហើយក៏ធ្វើរបស់ឆ្ងាញ់ឲ្យអ្នកញ៉ាំនៅមិនទាន់ឃ្លានទេរំលាយអាហារសិនប៉ាម៉ាក់ពួកអ្នកកំពុងធ្វើអីនឹងអត់មានធ្វើអីទេម៉ាក់ចូលធូលីក្នុងភ្នែកហើយប៉ាជួយផ្លុំភ្នែកម៉ាក់ឲ្យត្រូវហើយផ្លុំភ្នែកភ្នែកអ្នកជាហើយតោះទៅបន្តិចទៀតញ៉ាំបាយរួចចាំជួយផ្លុំឲ្យអ្នកទៀតហើយចាំទៅខ្ញុំនៅត្រូវបំពេកូនគេងទៀតប៉ូលីសព្រះករុណាមើលទៅយប់នេះត្រូវគេងម្នាក់ឯងទៀតហើយហាបងកឹងស៊ូរបស់ដែលបងចង់បាននៅទីនេះមើលទៅរៀងចាស់គួរសំតើសម័យនេះគ្មានអ្នកទាត់បាល់ពូកែយ៉ាងនេះទេរបស់នេះចេះតែទុកនៅទីនេះមិនខ្លាចគេលួចទេហើយបងកឹងស៊ូមានតែបងទេដែលទិញបើមិនអញ្ចឹងទេរបស់អេតចៃនេះទោះបីជាទុកចោលនៅទីនេះក៏គ្មានអ្នកណារើដែរបងកឹងស៊ូនៅមានតុបុរាណនេះមួយទៀតថ្លៃពេកខ្ញុំមិនបានទិញទេខ្ញុំមើលបន្តិចសិនតុបុរាណនេះចាំពួកយើងនិយាយគ្នានៅពេលក្រោយកន្លែងបងនៅមានសម្បត្តិម៉ៅថៃទៀតទេមានចាំខ្ញុំទៅយកបានបន្តិចទៀតខ្ញុំនឹងគិតលុយឲ្យអ្នកលោកពូនេះសរុបមាន120គ្រឿងសុទ្ធតែយកស្បៀងទៅដូរមកបញ្ចុះតម្លៃឲ្យបន្តិចទៅអ្នកមិនបាច់រកច្រើនយ៉ាងនេះទេវាលើសពីការរំពឹងទុករបស់ខ្ញុំហើយខ្ញុំគិតឲ្យអ្នក6កាក់ក្នុងមួយគ្រឿងបើសិនជាគុណភាពល្អលើកក្រោយនឹងដំឡើងតម្លៃឲ្យអ្នកបន្តិចទៀតបែបនេះមិននឹងសំទៅមេ6កាក់មួយគ្រឿង120គ្រឿង72យន្តឯណោះមិនហើយខ្លាចជាអ្នកមានហើយមែនទេខ្លាចជាអ្នកមានហើយខ្ញុំទេដែលជាអ្នកខ្លាចជាអ្នកមានអតិថិជនចាស់ជាង100គ្រួសារទំហំ30ម៉ែត្រការ៉េប្រញាប់ភ្លក់មើលដើម្បីបញ្ជាក់ថាជាត្រូវហើយម្ចាស់ទៅនេះនៅណាបងចាំខ្ញុំហៅគាត់ឲ្យលីស៊ីវជួន
បងឡងអាមានទៅថ្មីតាំងពីយូរហើយមានអារម្មណ៍ថាចាស់ហើយប្រហែលជាអតិថិជនចាស់ហើយមែនទេថៅកែទៅនេះលក់មិនដែរ200យន្តប៉ុន្មាន 200A លីស៊ីវជួននេះនាងមានចិត្តណាបោកប្រាស់បងប្អូនខ្ញុំមែនទេថ្ងៃនោះនាងនៅនិយាយថា150យន្តសោះនាងបងឡងនិយាយបែបនេះមិនបានទេស្បៀងនៅតែឡើងថ្លៃរបស់ល្អរបស់ខ្ញុំនេះមិនអាចឡើងថ្លៃបន្តិចបានទេបងប្រុសបងមើលខ្លួនឯងទៅនេះគឺជាឈើវ៉ូស្វិតគុណភាពខ្ពស់តាំងពីចុងរាជវង្សមេងឯណោះបងប្រុសទៅនេះខ្ញុំយកក៏បានមិនយកក៏បានដែរបើសិនជាបងមានអាកប្បកិរិយាបែបនេះមិនបាច់ទេអេបងប្រុសកុំអញ្ចឹងអីតម្លៃនៅអាចចរចាគ្នាបានតើអានៅគិតតាម150យន្តដដែលតាមពិត150យន្តអាចចរចាបានប៉ុន្តែឥឡូវនេះបើលើសពី100យន្តគឺមិនយកទេ100យន្តនេះតិចពេកហើយដឹងអេបងប្រុស100យន្តក៏100យន្តចុះចាត់ទុកថារាប់អានបងប្រុសជាមិត្តភក្តិចុះរឿងថ្ងៃនេះអាយ៉ាគឺខ្ញុំធ្វើមិនសមរម្យហើយហាហាល្អទៅនេះខ្ញុំយកហើយដល់ពេលនោះមានរបស់អីកុំទើសតមករកខ្ញុំបានដូខ្លាយជាប្រធានតោបានហើយទុករបស់នៅទីនេះចុះបន្តិចទៀតនឹងមានអ្នកមកទទួលយកអេល្អហើយនៅមានរឿងអីទៀតបងកឹងស៊ូដែលកេះដែលជោគជ័យលើកមុននោះអូដែលកេះនឹងអែមសរុបមានតែប៉ុណ្្នឹងទេពីយន្តមួយលើកក្រោយចាំខ្ញុំយកមកឲ្យបន្តិចទៀតអរគុណបងកឹងស៊ូអញ្ចឹងខ្ញុំទៅសិនហើយណារបស់ដែលប្រមូលបានលើកនេះរៀងច្រើនបន្តិចមិនដឹងថាបងយីនិងអ្នកផ្សេងទៀតអាចយកអស់ឬអត់ទេមិនខានឲ្យពួកគេហៅមនុស្សមកឲ្យច្រើនបន្តិចទេអញ្ជើញពួកគេញ៉ាំសត្វព្រៃមួយពេលប្រព័ន្ធដាក់ចូលក្នុងឃ្លាំងផ្ទុកបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញអាឡូបងយីខ្ញុំប្រមូលរបស់បានច្រើនបន្តិចនៅទីនេះបងឯងអាចហៅមនុស្ស2-3នាក់មកជួយមើលឲ្យខ្ញុំបន្តិចបានទេអញ្ជើញបងញ៉ាំសត្វព្រៃបានគ្មានបញ្ហាទេបានកន្លែងនេះកន្លែងដែលទន្សាយមិនជុះអាចនេះឲ្យពួកយើងមកនៅទីនេះអាចមានអីឆ្ងាញ់ទៅយីចាស់មិនមែនបងឲ្យពួកយើងមកញ៉ាំត្រីទេបានប្រាប់ពួកបងហើយថាមិនមែនខ្ញុំជាអ្នកអញ្ជើញទេគឺជាប្អូនប្រុសម្នាក់របស់ខ្ញុំចានប៉ូស៊ីឡែនខៀវស្មួយគូកាលពីលើកមុននោះគឺជារបស់គេនឹងឯងសំណាងរបស់គេនេះគឺល្អបន្តិចហើយគេមានសមត្ថភាពនេះឬអត់ខ្ញុំប្រាប់ពួកបងឲ្យដឹងចុះរបស់ធម្មតាខ្ញុំមើលមិនចូលភ្នែកទេណាពួកយើងចូលទៅខាងក្នុងសិនចាំនិយាយសត្វព្រៃដែលគេបាញ់បានណាមនុស្សធម្មតាបាញ់មិនបានទេលោកថៅកែទាំងអស់បាយធ្វើរួចរាល់អស់ហើយប្រញាប់ចូលមកតោះអាយ៉ាពិតជាសាច់ជ្រូកព្រៃមែនបានជ្រូកព្រៃមន់ព្រៃទន្សាយព្រៃមហូបប៉ុន្មានមុខនេះប្រហែលជា3ទៅ4,000យន្តខ្ញុំខ្លួនឯងក៏មិនដាច់ចិត្តញ៉ាំបាយមួយពេលនេះដែរណាមានន័យគួរសំតើបងកងស៊ូចិត្តទូលីណាខ្ញុំសូមណែនាំខ្លួនបន្តិចខ្ញុំគឺឈិនជៀនកាងមកពីក្រុមហ៊ុនធានកាងនេះគឺលីស៊ុនសឹងមកពីហាងឡានស៊ុនសឹងលោកឈិនលោកលីផឹកមួយកែវមកនេះគឺជាស្រាសម្ហូបឆ្ងាញ់មួយទៅនេះញ៉ាំជាមួយស្រាសដូចជាមិនសូវសំសោះមែនទេមិនកាទេចាំខ្ញុំទៅយកពី10ពីលើឡានសិនចាំសិនលោកឈិននៅទីនេះមានរបស់ល្អមួយអ្នកភ្លក់មើលទៅដឹងហើយស្រានេះមិនក៏មានក្លិនឆ្អាបអញ្ចឹងមិនកាទេខ្ញុំទៅយកពី10ពីលើឡានសិនទៅបានរបស់នេះពួកអ្នកផឹកមិនកាទេខ្ញុំនៅទីនេះនៅមានរបស់ផ្សេងទៀតចាំខ្ញុំបន្តិចស្រានេះមើលទៅដូចជាចម្លែកបន្តិចណាគឺជាម៉ៅថៃមែនទេចម្លែកគឺត្រូវហើយនេះគឺជាម៉ៅថៃខ្សែបូបផ្កាឈូករត់តូចពិតមែនឆ្នាំ75ព្រះឲ្យខ្ញុំមើលបន្តិចនេះគឺជាម៉ៅថៃផ្កាឈូករត់តូចដែលល្បីក្នុងពាក្យចាមអារាមនោះឬបងប្រុសស្រានេះយប់នេះពួកយើងកុំផឹកអីលោកឈិនគ្រាន់តែស្រាមួយ10សោះពួកលោកអាចមកបានគឺឲ្យមុខខ្ញុំហើយផឹកទៅឥឡូវនេះបើកផឹកតែម្ដងទៅមិនមែនទេនៃរបស់ខ្ញុំគឺស្រានេះអ្នកលក់ឲ្យខ្ញុំមកហើយបន្ទាប់មកណាថ្ងៃស្អែកខានស្អែកខ្ញុំមានទទួលភ្ញៀវម្នាក់អញ្ចឹងក៏បានស្រាមួយ10នេះអ្នកយកទៅចុះបងប្រុសចិត្តទូលីណាស់ស្រានេះមានតម្លៃទីផ្សារ80000ខ្ញុំឲ្យអ្នក100000ខ្ញុំជំពាក់គុណអ្នកម្ដងមិនបាច់ទេខ្ញុំនៅទីនេះនៅមានទៀតហាព្រះឲ្យនៅមាន110ទៀតមកលក់ឲ្យខ្ញុំមកអូខេ10មុននោះខ្ញុំមិនហ៊ានយកទេ
10នោះខ្ញុំត្រូវតែទុកហើយអ្នកទាំងពីរនិយាយតាមត្រង់ទៅពីរបីថ្ងៃនេះខ្ញុំក៏ត្រូវការប្រើវាដែរអាហាហាហាបានហើយអ្នកទាំងអស់គ្នាឈប់ឆ្លោះគ្នាទៅខ្ញុំនៅទីនេះនៅមានច្រើនណាស់នៅមានទៀតអីយ៉ាបងប្រុសពូកែមែនណាកុំប្រាប់ណាថាអ្នកលក់ដុំទេខ្ញុំក៏មិនដឹងថាពួកអ្នកសុទ្ធតែចង់ទិញដែរយ៉ាងនេះចុះពួកអ្នកម្នាក់1 ដបទៅពួកយើងផឹកសល់ប៉ុន្មានអញ្ចឹងខ្ញុំចាក់ឲ្យបងកុងស៊ូ1 កែវមិនមែនទេខ្ញុំណាផឹកមួយនេះក៏បានដែរមានអ្នកណាគេថាភ្ញៀវផឹកស្រាល្អម្ចាស់ផ្ទះផឹកស្រាអត់នោះមានហេតុផលស្រានេះគឺល្អហើយប៉ុន្តែគាត់អាចទិញបានអាស្រាមួយនេះខ្ញុំទិញមិនបានទេអញ្ចឹងនេះជាស្រាអីទៅស្រាត្រាំឆ្អឹងខ្លាប្រដាប់ភេទខ្លានិងយិនសិនឆ្លាតមែនរបស់នេះអ្នកក៏អាចរកបានដែរអ្នកប្រហែលជាមិនមែនកុំបារម្ភខ្ញុំមានវិធីគ្មានវិធីទេឲ្យខ្ញុំ1 កែវដែរមកខ្ញុំសុំ1 កែវដែរហាហាពួកអ្នកនេះបដូរទឹកមុខលឿនគួរសំតើប្រយ័ត្នបន្តិចណាទោះបីជាត្រាំមិនសូវយូរប៉ុន្តែប្រសិទ្ធភាពថ្នាំនៅតែមានណាបងប្រុសស្រានេះអាចឲ្យខ្ញុំបានទេរបស់នេះថ្ងៃក្រោយទោះជាខ្លួនឯងក៏រកមិនបានដែរអានឹងគឺខ្ញុំឆេវឆាវហើយអានឹងដើម្បីជាការសុំទោសខ្ញុំផឹកពីនៃខ្លួនឯង3 កែវណាហាហាហាគេមានប្រដាប់ភេទខ្លាអ្នកក៏ឃ្លានទៅហើយចាំបាច់រកលេសអីទៀតក្របក្បាច់គិតលុយរបស់អ្នកខ្ទាតចំមុខខ្ញុំហើយហាហាហាអាយ៉ាបានហើយបន្តិចទៀតពួកយើងនៅមានការងារសំខាន់ត្រូវជែកទៀតកុំផឹកស្រវឹងអីបានអញ្ចឹងពួកយើងបណ្ដាលញ៉ាំបណ្ដាលផឹកបណ្ដាលជែកបានទេហាហាហាបានតោះមើលទៅដូចជារង្វង់ខ្លាប៉ុន្តែគួរតែមិនសូវមានតម្លៃទេប្រហែលត្រឹម800អីហ្នឹងលើកនេះខ្ញុំប្រមូលបានរបស់ជាច្រើនកុំប្រញាប់របស់ជាវត្ថុបុរាណនេះមានច្រើនមិនសំខាន់គឺគុណភាពឈិនចាស់អ្នកមើលអីយ៉ាព្រះឲ្យនេះគឺជាចានប៉ាស៊ូឡែនឃីវរ៉ូខឿនរបស់រាជវង្សសុងខាងជើងពណ៌ខៀវស្រងាត់រលោងស្រទាប់ពណ៌ស្រស់ស្អាតក្រាស់ថ្លាប្រៀបដូចជាភាពស្រស់ស្អាតនៃផ្ទៃមេឃស្រឡះក្រោយពេលភ្លៀងរងនេះពិតជាវត្ថុកម្រមែនខ្ញុំរបស់នេះមានតម្លៃប៉ុន្មានរបស់នេះមានតម្លៃធ្លាប់ដាក់ដេញថ្លៃត្រូវហើយគឺតម្លៃ250លានប៉ុន្តែអ្វីប៉ុន្តែប្រភេទនេះតតែអាចរកអ្នកទិញដែលស័ក្តិសមបានបើមិនដូច្នេះទេពិបាកលក់ចេញណាស់និយាយដល់ត្រង់នេះចានពីររបស់អ្នកនោះក៏លេចបាត់ស្រមោលដែរបងប្រុសចានប៉ូស៊ូឡែនឃីវនេះរបស់អ្នកខ្ញុំយកហើយប៉ុន្តែមានបញ្ហាមួយខ្ញុំគ្មានលុយច្រើនយ៉ាងនេះទេអត់ទេគ្មានលុយងាយស្រួលទេវីឡារបស់អ្នកនោះមិនមែនរហូតមកដល់ពេលនេះនៅលក់មិនទាន់ចេញទេត្រូវហើយបងប្រុសខ្ញុំមានវីឡាមួយតម្លៃទីផ្សារ300លានលុយសុទ្ធខ្ញុំមិនមានទេប៉ុន្តែបើអ្នកមើលត្រូវចិត្តវីឡារបស់ខ្ញុំអាចនឹងឲ្យអ្នកបានទោះយ៉ាងណាក៏រស់នៅក្នុងចិត្តអ្នកដែរនិយាយពីវីឡាតែម្ដងតើវាមិនសូវប្រណីតពេកទេវីឡានេះពិតជាល្អមែនបើសិនជាអ្នកទិញក៏មិនចាត់ទុកថាខាតដែរបានដល់ពេលនោះពួកយើងទៅមើលទៅស័ក្តិសមគឺដូរមិនស័ក្តិសមគឺហីទៅគ្មានបញ្ហាទេវីឡារបស់ខ្ញុំនោះអ្នកមើលមួយផ្លែកច្បាស់ជាចូលចិត្តពួកយើងទៅឥឡូវនេះតែម្ដងចាំបន្តិចខ្ញុំនៅមានការងារត្រូវនិយាយជាមួយបងកុងស៊ូទៀតអ្នកពេញចិត្តហើយទៅចុះអ្នកទៅអួតចុះពួកយើងផឹកហាហាហាមកហាហាមកមិត្តស្រីកំពុងត្រូវការថ្នាំល្អដូចជាស្រាប្រដាប់ភេទខ្លានេះខ្លាំងណាស់បានហើយលុយទៅវត្តទី70របស់ខ្ញុំនោះអ្នករកបានដល់ណាហើយច្រើនពាន់ឯណោះណាស្រាប្រដាប់ភេទខ្លានេះណាបើចង់ភ្លក់រសជាតិត្រូវត្រាំ1 ខែទើបមានប្រសិទ្ធភាពខ្លាំងដល់ពេលនោះខ្ញុំនឹងទុកឲ្យមិត្តភក្តិអ្នកខ្លះអញ្ចឹងពួកយើងទៅមើលផ្ទះទៅតោះអ្នកមើលនេះគឺជាវីឡាតែមួយគត់នៅកោះដងហ៊ូផ្ទៃដី2 ហិកតាវីឡា4 ជាន់សួនច្បារអាំងហែលទឹកមានសពគ្រប់បើគុំតែខ្ញុំចូលចិត្តវត្ថុមានតម្លៃក្នុងដៃអ្នកទេ
ខ្ញុំក៏មិនដាច់ចិត្តលក់វាដែរវិឡានេះពិតជាល្អមែនទិញយកមកមិនមែនថាវាមិនកើតទេទោះយ៉ាងណាក៏ខ្ញុំទើបតែច្បាស់ជានៅអាចរកបានរឿងល្អជាងនេះនៅគួរសំតើអញ្ចឹងរឿងដូរនេះខ្ញុំគិតថាអាចទៅរួចអ្នករៀបចំនីតិវិធីទៅអញ្ចឹងខ្ញុំនឹងរៀបចំជូនសកម្មភាពឲ្យអ្នកអញ្ជើញចូលខាងក្នុងមើលបើករួចរាល់ហើយបងប្រុសវិឡានេះចាប់ពីពេលនេះទៅជារបស់អ្នកហើយលោកឈិនសហការដោយក្តីរីករាយសហការដោយក្តីរីករាយអញ្ចឹងខ្ញុំទៅសិនហើយណាហាហាតោះចាប់ពីពេលនេះទៅខ្ញុំក៏មានអារម្មណ៍ស្ដាយក្រោយបន្តិចដែរជាស្នូលនៃវត្ថុបុរាណមួយជួរនេះខ្ញុំនៅមានទប់8ទេវតា2ទៀតណាសប្បាយចិត្តពេកហើយដល់ថ្នាក់ភ្លេចសួររឿងទប់8ទេវតាខ្ញុំត្រូវតែលក់ឲ្យបានជាង1លានឥឡូវនេះពួកគេក៏ផឹកស្រវឹងអស់ហើយដែរហើយពួកគេមកទីនេះក៏មិនសូវសមរម្យដែរយកល្អបង្ហោះវានៅលើអ៊ីនធឺណិតមើលសិនទៅមើលថាតើមានអតិថិជនឬអត់មួយសារក៏គ្មានសោះណាមើលទៅនៅលើអ៊ីនធឺណិតពិតជាមិនអាចពឹងពាក់បានមែនសំណាងល្អដែលខ្ញុំខ្លួនឯងបានទិញសៀវភៅរយៈកាលនេះរៀនសូត្រឲ្យបានច្រើនបន្តិចប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញនេះទើបតែស្នាក់នៅវិឡាធំរួចក៏ត្រឡប់មកផ្ទះចាស់ឆ្នាំ1977វិញភាពខុសគ្នាពិតជាធំមែនយ៉ាងម៉េចយកផ្ទះថ្មីមួយទៅពួកអ្នកឯងមកធ្វើអីនេះអ្នកគឺកុងស៊ូមែនទេខ្ញុំណាគឺជាយាយរបស់តាយ៉ានិងឪយ៉ាគឺនាងនឹងហើយស្លាប់កូនប្រុសហើយនៅធ្វើឲ្យបងស្រីខ្ញុំស្លាប់ទៀតមិនឲ្យក្មេង2នាក់ញ៉ាំផឹកបើគុំតែខ្ញុំមកទេក្មេង2នាក់នេះប្រហែលជាស្លាប់បាត់ទៅហើយអ្នកមកធ្វើអីគឺអញចេះណាពួកអ្នកឥឡូវនេះគឺជាប៉ាម៉ាក់របស់ក្មេងស្រី2នាក់នេះខ្ញុំណាគឺជាយាយទី7របស់ពួកគេហាពួកយើងណាគឺជាគ្រួសារតែមួយខ្ញុំចង់រកអ្នកខ្ចីលុយបន្តិចអ្នកណាជាគ្រួសារតែមួយជាមួយអ្នកចេញទៅពូកឹងស៊ូខ្ញុំមើលទៅអ្នកដូចជាចូលចិត្តក្មេងណាស់អ្នកមើលចុះឲ្យពួកគេញ៉ាំឆ្ងាញ់យ៉ាងនេះទៅចុះខ្ញុំមានចៅប្រុស2នាក់ខ្ញុំផ្ញើឲ្យអ្នកយ៉ាងម៉េចដែរអ្នកធ្វើល្អដាក់ពួកគេយ៉ាងនេះថែមទាំងឲ្យពួកគេស្លៀកសម្លៀកបំពាក់ថ្មីទៀតអីយ៉ាក្មេងស្រី2នាក់នេះវាមិនមែនជារឿងគួរឲ្យស្ដាយទេចេញទៅអ្នកណាត្រូវការចៅប្រុសរបស់អ្នកឯងមានជំងឺខួរក្បាលទេនាងនិយាយស្អីនឹងនាងនៅមិនដឹងថាប្រុសចង្រៃនេះរត់មកពីណានោះទេហើយក៏មាននាងជាស្រីកញ្ចាស់នឹងទៀតបងស្រីនាងធ្វើឲ្យកូនប្រុសខ្ញុំស្លាប់នាងក៏មិនមែនជាមនុស្សល្អអីដែរចេញទៅគ្រួសារខ្ញុំមិនស្វាគមន៍អ្នកទេបើសិនជាពិតជាមិនឲ្យខ្ញុំខ្ចីលុយមែនណាខ្ញុំនឹងយកក្មេងស្រី2នាក់នេះទៅអ្នកហ៊ានមិនក៏ខ្ញុំមិនហ៊ាននោះគឺជាចៅស្រីបង្កើតរបស់ខ្ញុំផ្ទះនេះនៅជាផ្ទះដែលកូនប្រុសខ្ញុំបន្សល់ទុកឲ្យទៀតផងយ៉ាងម៉េចដែរសរុបមកគឺឲ្យខ្ចីឬមិនឲ្យខ្ចីមកធ្វើចរិតពៀលដាក់ខ្ញុំអញ្ចឹងចង់យកក្មេង2នាក់នេះទៅយីខ្ញុំចំណាយលុយ100ជាងយន្តទៅលើពួកគេអ្នកណាត្រូវតែឲ្យខ្ញុំស្អីច្រើនយ៉ាងនេះអ្នកចាយលុយទៅលើពួកគេតាក់ទងអីនឹងខ្ញុំអ្នកមិនមែនជាយាយបង្កើតរបស់ក្មេងទេឲ្យឬមិនឲ្យបើមិនឲ្យទេខ្ញុំនឹងទៅរកថ្នាក់ដឹកនាំភូមិហើយណាឯងចាំមើលទៅអ្នកកុំធ្វើបាបពួកយើងបានទេថ្ងៃក្រោយពួកយើងនឹងស្ដាប់បង្គាប់យាយវីពួកយើងរាល់ថ្ងៃហើយថែមទាំងមិនឲ្យពួកយើងញ៉ាំទៀតប៉ានឹងមិនវីកូនទេថ្ងៃក្រោយណាមានប៉ានៅគ្មានអ្នកណាអាចធ្វើបាបកូនបានទេថ្ងៃស្អែកនាំពួកកូនចូលទីក្រុងញ៉ាំរបស់ឆ្ងាញ់មិនដែរបានទៅទីក្រុងទៀតហើយ
មានស្ករគ្រាប់ញ៉ាំហើយ ពួកកូនទៅងូតទឹកទៅប្រញាប់ចូលគេងទៅ សុំទោសដែលរំខានអ្នកហើយ និយាយអីនឹងពួកយើងជាគ្រួសារតែមួយតើអ្នកក៏ប្រញាប់ទៅគេងទៅណាមានការអីពូកឹងស៊ូអរគុណដែលឲ្យខ្ញុំមានទីពឹង នាងជានារីម្នាក់ប៉ុន្មានឆ្នាំនេះមើលថែក្មេង2នាក់ក៏លំបាកនាងដែរហើយគេងទៅថ្ងៃស្អែកនឹងមានរឿងភ្ញាក់ផ្អើលឲ្យនាងខ្ញុំទៅទិញរបស់នៅឡានក្រុងបន្តិចសិននាងនាំក្មេងទៅលេងនៅទីនោះមួយផ្លែតសិនទៅល្អចង់បានអីមួយនេះល្អឲ្យសូមអរគុណអេមីងត្រូវការអីឲ្យស្រាមួយ10មកខ្ញុំមកអេបាន សូមអរគុណ អេអ្នកមកហើយថ្ងៃនេះចង់ទិញស្រាម៉ៅថៃទេថ្ងៃនេះមើលម៉ោងប៉ុន្មានហើយទើបចេញមកអ្នកលក់នេះពិតជាចង់បានអីយកនឹងទៅចង់បានអីថ្ងៃនេះស្រាអីផ្កាឈូករត់ធំ10 ហ្វាយឈានធំ5 10យកបារីអ៊ីស៊ីមកឲ្យខ្ញុំ2សុងទៀតមកយកស្រាធម្មតាខ្លះមកអេបានរបស់ច្រើនយ៉ាងនេះអ្នកកាន់រួចទេយ៉ាងនេះចុះស្រាម៉ៅថៃទុកនៅទីនេះសិនចុះខ្ញុំឲ្យមិត្តភក្តិខ្ញុំយកទៅឲ្យអ្នកមិនបាច់ទេអេបានខ្ញុំនឹងយកវាឲ្យអ្នកអីយ៉ាអាប្រព័ន្ធយកស្រាម៉ៅថៃដាក់ចូលក្នុងឃ្លាំងផ្ទុកទីបំផុតខ្ញុំរកបានស្រាម៉ៅថៃហ្វៃធានធំហើយអេបងប្រុសកុំប្រញាប់ទៅណាបងមានគូស្រុកឬនៅប្អូនស្រីខ្ញុំនៅមិនទាន់រៀបការទេណាថាថ្ងៃនេះមិនក៏ធ្វើអាកប្បកិរិយាល្អដាក់ខ្ញុំម្លេះតាមពិតមកពីរឿងបែបនេះសោះ កូនខ្ញុំធំអាចទិញទឹកស៊ីអ៊ីវបានហើយចេញមកក្រៅមិនមែនប្រច័ណ្ឌទៀតទេខ្ញុំក៏មិនដឹងថាហេតុអីនាងរំខានយ៉ាងនេះដែរ ក៏មិនមែនមកពីអ្នកដោយសារតែអ្នកពូកែពេកបងកឹងស៊ូបងទៅទីក្រុងទៀតហើយឬទិញរបស់ល្អអីខ្លះ ចេះតែទិញផ្ដេសផ្ដាស់បន្តិចបន្តួច បងកឹងស៊ូលើកក្រោយបងទៅទីក្រុងអាចនាំខ្ញុំទៅជាមួយផងបានទេខ្ញុំម្នាក់ឯងមិនសូវហ៊ានទៅទេ មិនសូវងាយស្រួលទេប្រពន្ធខ្ញុំរងចាំខ្ញុំនៅទីនេះខ្ញុំត្រឡប់ទៅមុនសិនហើយ បងកឹងស៊ូពួកបងមិនមែននៅមិនទាន់រៀបការទេអេចេញដំណើរ ប្អូនស្រីអានាងប្រច័ណ្ឌទៀតហើយមែនទេ អ្នកណាគេប្រច័ណ្ឌ កុំបារម្ភខ្ញុំសន្យាថាថ្ងៃក្រោយនឹងមិនឲ្យនាងប្រច័ណ្ឌទៀតទេល្អទេ ខ្ញុំមិនមែនប្រច័ណ្ឌទេខ្ញុំគឺមានអារម្មណ៍ថាខ្លួនអន់ខ្ញុំគិតថាអ្នកពូកែពេកខ្ញុំមិនស័ក្តិសមនឹងអ្នកទេខ្ញុំក៏មិនក្មេងទៀតដែរថែមទាំងមានកូន2នាក់ទៀតប្រៀបមិនបាននឹងក្មេងស្រីក្នុងភូមិនោះទេកាន់តែប្រៀបមិនបាននឹងកូនក្រមុំក្នុងទីក្រុងទៀត អ្នកណាថានាងនៅក្នុងចិត្តខ្ញុំគឺល្អបំផុតហើយ អ្នកកុំលួងខ្ញុំអីអ្នកតែងតែមិនប៉ះពាល់ខ្ញុំសោះតើអ្នកស្អប់ខ្ពើមខ្ញុំមែនទេអ្នកធ្វើល្អដាក់ម្ដាយកូនពួកយើង3នាក់ប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយយ៉ាងនេះចុះអ្នកទៅចុះអ្នកទៅរៀបការជាមួយហ្វីសៀវម៉ាំងទៅ នាងនិយាយស្អីហ្នឹងនាងទាំងស្អាតទាំងចេះដឹងនៅក្នុងចិត្តខ្ញុំនាងនិយាយត្រូវខ្ញុំមិនដែលគិតចង់ចាក់ចេញពីនាងទេត្រូវហើយថ្ងៃនេះខ្ញុំក៏បានរៀបចំរឿងភ្ញាក់ផ្អើលមួយសម្រាប់នាងដែរណានាងមើលបារីនិងស្រានេះគឺខ្ញុំមានគម្រោងសង់ផ្ទះថ្មីឲ្យពួកយើងដល់ពេលនោះណាពួកយើងនឹងអាចធ្វើជាប្តីប្រពន្ធស្របច្បាប់បានហើយ អ្នកនិយាយនេះជាការពិតឬ ប្រកាសជាការពិតហើយឈុនមេខ្ញុំតាំងពីតូចមកមិនដែលទទួលអារម្មណ៍កក់ក្ដៅពីគ្រួសារទេបានជួបនាងគឺនាងហើយដែលធ្វើឲ្យខ្ញុំទទួលអារម្មណ៍កក់ក្ដៅដូច្នេះណាខ្ញុំចង់ឲ្យពួកយើងនៅជាមួយគ្នារហូតទៅមិនក៏នៅយំទៀតហើយអា ខ្ញុំគឺសប្បាយចិត្តពេកទេ កុំបារម្ភអីខ្ញុំនឹងមិនធ្វើឲ្យនាងខកបំណងទេខ្ញុំទៅធ្វើម្ហូបហើយល្អចៃដន្យខ្ញុំទៅរកលោកប្រធានដើម្បីពិភាក្សាពីរឿងសង់ផ្ទះឲ្យបានលឿនទើបបានស្ងប់ចិត្តលឿនបងកឹងស៊ូពួកយើងមកហើយអរគុណអ្នកទាំងអស់គ្នាដែលមកជួយខ្ញុំសង់ផ្ទះនៅថ្ងៃនេះខ្ញុំណាទៅរៀបចំអាហារពេលព្រឹកឲ្យអ្នកទាំងអស់គ្នា
នៅរៀបចំអាហារអីទៀតអ្នកទាំងអស់គ្នាសុទ្ធតែញ៉ាំអាហារពេលព្រឹករួចទើបមកបងកឹងស៊ូពួកយើងមកមិនមែនដើម្បីញ៉ាំបាយមួយពេលនេះទេពួកយើងមកគឺដើម្បីអ្នកកងគូគឺឯងដែលស្រែកខ្លាំងជាងគេយ៉ាងម៉េចហើយម្សិលមិញពូកឹងស៊ូឲ្យដៃគេស្អែងមួយមិនបានធ្វើរឿងល្អទេដឹងឯងកុំនិយាយផ្ដេសផ្ដាសអ្នកណាថាខ្ញុំមិនបានហៅបើមិនជឿឯងមកសាកមើលទៅអីយ៉ាមួយហ្វូងមនុស្សល្ងងមានពេលនេះឆ្លៀតពេលដែលគេមកជួយវាជួយឲ្យទៅធ្វើការច្រើនបន្តិចរកពិន្ទុការងារមិនល្អជាងឬនោះនឹងហើយយ៉ងកឹងស៊ូនេះយកដីសង់ផ្ទះធំយ៉ាងនេះត្រូវធ្វើដល់ពេលណាទៅពួកឯងនិយាយស្អីនឹងកុំខ្វល់ពីពួកគេអីពួកយើងធ្វើការបន្តិចទៀតរៀបចំញ៉ាំបាយខ្ញុំចង់ចាំមើលថាវីរបុរសបាញ់ខ្លានេះអាចធ្វើម្ហូបអីឆ្ងាញ់ខ្លះបងថ្លៃស្រីមកហើយញ៉ាំបាយហើយបងថ្លៃស្រីថ្ងៃត្រង់នេះយើងញ៉ាំអីបន្តិចទៀតចាំមើលទៅដឹងហើយបងថ្លៃស្រីឲ្យយើងញ៉ាំច្បាស់ជាមានរបស់ល្អហើយនឹងហើយផ្ទះកងស៊ូធ្វើម្ហូបឆ្ងាញ់ជាងម្ហូបចូលឆ្នាំទៅទៀតអ្នកទាំងអស់គ្នាប្រញាប់រៀបចំខ្លួនទៅពួកយើងទៅញ៉ាំបាយអីយ៉ាខ្ញុំពិតជាមិនជឿសោះរាល់ពេលសុទ្ធតែអាចមានសាច់ញ៉ាំនោះនឹងហើយអីយ៉ាសុំទោសណាបន្ទាប់ពីនេះផ្ទះខ្ញុំពិតជាមានសាច់ឲ្យញ៉ាំរាល់ថ្ងៃមែនពីថ្ងៃទៀតណាខ្ញុំនឹងរៀបចំឡើងភ្នំបរបាញ់អូត្រូវហើយការមានសាច់ឲ្យញ៉ាំណាគឺជារឿងធម្មតាបំផុតនៅទីនេះរបស់យើងមនុស្សទាំងអស់ដែលមកជួយធ្វើការនៅផ្ទះខ្ញុំម្នាក់អាចបើកបារីមួយកញ្ចប់ស្រាមួយដបព្រះឲ្យនេះក៏ប្រណីតពេកហើយដឹងឬមួយក៏ហីទៅចុះអីយ៉ាមិនប្រណីតទេពួកអ្នកមិនគិតពីកម្លាំងពលកម្មមកជួយផ្ទះខ្ញុំយ៉ងកឹងស៊ូក៏មិនមែនជាមនុស្សអាក្រក់ដែរមិនមែនម្នាក់មួយកញ្ចប់ទេគឺមួយថ្ងៃមួយកញ្ចប់ហាអីយ៉ាមួយថ្ងៃមួយកញ្ចប់យ៉ងកឹងស៊ូនេះពិតជាមានចិត្តទូលាយមែនអ្នកទាំងអស់គ្នាខិតខំធ្វើការទៅខ្ញុំណារសៀលនេះត្រូវចូលទីក្រុងទៅទិញអីវ៉ាន់មួយជើងបងកឹងស៊ូផ្ទះដែលបងសង់នេះនៅតែប្រកាសចិត្តទៀតខ្ញុំចេះសង់ត្រូវកូនប្រុសពើខ្ញុំគឺជាអ្នកពូកែសង់ផ្ទះខ្ញុំទៅព្រះវិហារឥឡូវនេះហើយអ្នកមិនមែនមិនហ៊ានទេពួកយើងនៅទីនេះបណ្ដោះអាសន្នមិនខ្វះមនុស្សទេចាំងពីហ៊ានខ្ញុំគឺជាគ្រូរបស់អ្នកណាខ្ញុំរៀបចំចង់មកហើយអ្នកបែរជាប្រាប់ថានៅទីនេះមានញ៉ាំឆ្អែតអ្នកសងបារីខ្ញុំមួយកញ្ចប់មកត្រូវឲ្យជាងមីងហើយសងអីអានឹងខ្ញុំមានការខ្ញុំទៅសិនហើយឯងឈប់ឲ្យខ្ញុំភ្លាមអេឈប់ហាអ្នកទាំងអស់គ្នាខិតខំធ្វើការទៅខ្ញុំចូលទីក្រុងមួយជើងកុំបារម្ភអីបងកឹងស៊ូពួកយើងច្បាស់ជាខិតខំធ្វើការឲ្យអស់ពីកម្លាំងកាយចិត្តបើមិនអញ្ចឹងទេគឺមិនសមនឹងបាយនិងបារីស្រារបស់អ្នកទេធ្វើការធម្មតាទៅបានហើយកុំខិតខំពេកណាតាមគិតទៅហានឡុងថ្ងៃនេះគួរតែមកហើយម៉េចក៏នៅមិនទាន់មានដំណឹងអញ្ចឹងខ្ញុំត្រូវទៅមើលសិនអីយ៉ាព្រះឲ្យនេះអ្នកកាត់អីនឹងបងកឹងស៊ូម៉េចក៏បងមកទីនេះខ្ញុំឃើញអ្នកមិនបានទៅរកខ្ញុំសោះខ្ញុំគិតថាអ្នកប្រហែលជាមានរឿងអីហើយកុំនិយាយអីទើបតែប្រមូលអីវ៉ាន់បានមួយហឹបក៏ត្រូវគេប្លន់យកទៅបាត់ត្រូវគេប្លន់អ្នកណាជាអ្នកប្លន់នៅមិនទាន់រកឃើញនៅឡើយទេខ្ញុំត្រូវតែសម្លាប់វាឲ្យបានប៉ុន្តែបងកុងស៊ូកុំបារម្ភអីរបស់ដែលត្រូវគេប្លន់សុទ្ធតែជារបស់នៅតាមជនបទទេរបស់ល្អពិតប្រាកដគឺនៅផ្សារងឹតបន្តិចទៀតខ្ញុំនាំបងទៅមើលនៅផ្សារងឹតនិងសហករណ៍តាភីងល្អសង្ឃឹមថាទៅផ្សារងឹតអាចរកបានអីខ្លះចុះត្រូវហើយបានស្រាម៉ៅថៃមិនត្រូវគេប្លន់ទេមែនទេអេបងកុងស៊ូកុំបារម្ភអានឹងមិនអីទេខ្ញុំបានលាក់វាទុកហើយបន្តិចទៀតទៅផ្សារងឹតរួចខ្ញុំនឹងឲ្យបងទាំងអស់សរុប27សន្លឹកល្អអញ្ចឹងបន្តិចទៀតពួកយើងទៅមើលនៅទីនោះចុះបងកឹងស៊ូកុំបារម្ភខ្ញុំបានឲ្យគេទៅស៊ើបអង្កេតហើយមិនលើសពី3ថ្ងៃខ្ញុំប្រកាសជារករបស់នោះឲ្យឃើញបានអ្នកត្រូវការអីអ្នកប្រាប់ខ្ញុំមកយីយ៉ងកឹងស៊ូនោះពិតជាមកមែនចង់បោកប្រាស់គាត់ទេអីយ៉ាមិនងាយស្រួលទេណាចាំគាត់អស់ពេលយ៉ាងយូរទីបំផុតក៏ទ្រាំមិនបានមកផ្សារងឹតហើយកែវចានមួយគំនររបស់ខ្ញុំនេះណានិងកុំស៊ីវដេយ៉ាត់ពីនេះសំណាងល្អដែលខ្ញុំបានលក់នៅខាងក្រៅអាចបានលុយខ្លះអីយ៉ាលើកនេះណាត្រូវតែរកលុយពីគាត់ឲ្យបានច្រើនពិតមែនឬប្រាសុទ្ធតែរបស់คล้ายទាំងអស់ដូចជាមិនសូវល្អទេដឹងថ្ងៃក្រោយមិនអាចរកស៊ីបានទៀតទេនេះមិនមែននៅមានពេងរូបមន្តមួយទៀតទេបើមិនបានទេលក់ឲ្យគាត់ទៅឲ្យគាត់បានភ្លក់រសជាតិផ្អែមល្ហែមបន្តិចទៅហាទឹកហូររហូតពុកនៅតែពុកទេដែលពូកែរកស៊ីណា
ឯងក៏រៀនតាមខ្លះទៅនោះមានហាងមួយតោះទៅមើលបន្តិចស៊ីវជួនមុខមាត់កំពុងតែលួចញឹមអាក្រក់កំពុងធ្វើអីហ្នឹងប្រហែលជាមិនមែនកំពុងគិតរកល្បិចបោកប្រាស់គេទៀតទេដឹងគ្មានទេបងឡងនេះខ្ញុំនិងពុកខ្ញុំអំបាញ់មិញទើបតែនិយាយគ្នាថាលក់របស់ទាំងនេះឲ្យអស់ត្រឡប់ទៅផ្ទះរៀបការប្រពន្ធឲ្យខ្ញុំអ្នកកុំទៅជឿគាត់ច្បាស់ជាចង់រៀបការម្ដាយចុងឲ្យអ្នកហើយអ្នកនេះបងកឹងស៊ូអ្នកមើលនៅទីនេះសិនចុះខ្ញុំទៅយករបស់មួយបងប្រុសកំសៀវតែនេះគិតមិនដែរ51នេះគឺជាកំសៀវដីយ៉ាត់របស់យីឈិនក្នុងរាជវង្សម៉េង51ថ្លៃយ៉ាងនេះជិតស្មើនឹងប្រាក់ខែកម្មករ2ខែទៅហើយយ៉ាងនេះចុះ50កំសៀវពីរនេះខ្ញុំយកហើយ52អ្នកកំពុងគិតអីនឹងនេះគឺជាវត្ថុបុរាណរាជវង្សម៉េងណាអ្នកណាដឹងថាអ្នកនេះជារាជវង្សសាងឬក៏សាងជើនោះថៅកែពួកយើងរកស៊ីសំខាន់បំផុតគឺភាពស្មោះត្រង់ម្យ៉ាងទៀតជាមួយនឹងខ្សែភ្នែកវីតម្លៃវត្ថុបុរាណរបស់អ្នកនៅមើលមិនដឹងទៀតឬល្អអញ្ចឹងនេះមួយនេះខ្ញុំយកហើយ200យន្តថៅកែតម្លៃ200នេះទាបពេកហើយយ៉ាងនេះចុះ400អ្នកយកទៅទាំងអស់ទៅខ្ញុំថែមជូនពេងតូចរាជវង្សម៉េងមួយទៀតនេះគឺជាពេងរូបមន្តដ៏ល្បីល្បាញចេញយដាវខេដែលធ្លាប់ដាក់ដេញថ្លៃបានតម្លៃកប់ពុកនោះពេងរូបមន្តពុកថារបស់ក្មេងលេងអស់នេះចង់បោកប្រាស់គាត់400យន្តពិតជាពិបាកណាស់យកល្អថែមចានប៉ូស្លែនឲ្យគាត់2-3ទៀតទៅពេងរូបមន្តនេះគឺជារបស់រាជវង្សម៉េងណាគឺជាវត្ថុបុរាណពិតប្រាកដណាស់បើខ្ញុំមិនឃើញថាគាត់ជាអតិថិជនធំទេខ្ញុំក៏មិនចង់យកវាចេញមកដែរអានឹងពួកអ្នកទាំងពីរពិភាក្សាអីគ្នានៅទីនោះហាឬមួយក៏កំពុងពិភាក្សាពីរបៀបបោកប្រាស់ខ្ញុំហើយទៅចុះខ្ញុំមិនយកទេពួកយើងមិនមែនកំពុងគិតគូរពីថ្លៃដើមទាបបំផុតនៅទីនេះទេយ៉ាងនេះចុះ300យន្តអ្នកយកទៅទាំងអស់ទៅពេងតែតូចនេះអាចឲ្យមួយគូបានទេខ្ញុំយកត្រឡប់ទៅវិញប្រើសម្រាប់ផឹកតែយ៉ាអស់ហើយខ្ញុំមានតែមួយនេះទេអញ្ចឹង250ខ្ញុំយកហើយបើមិនបានទេក៏ហីទៅបានអញ្ចឹង250លក់ឲ្យអ្នកទាំងអស់ចុះចំណេញធំហើយប្រញាប់បោះចូលក្នុងឃ្លាំងប្រព័ន្ធរួចទៅមើលនៅផ្សារងឹតបន្តទៀតបងកុងស៊ូយ៉ាងម៉េចហើយមានលទ្ធផលអីទេមានបន្តិចមិនសូវច្រើនទេពួកយើងទៅមើលនៅផ្សារងឹតក្នុងទីក្រុងបន្តទៀតទៅបានបងកុងស៊ូបានស្រានោះខ្ញុំដាក់ចូលក្នុងកាបូបឲ្យបងហើយណាពេលក្រោយបងរាប់មើលទៅយ៉ាមិនបាច់រាប់ទេខ្ញុំជឿជាក់លើអ្នកហើយទុកលុយឲ្យស្រួលបួលទៅបងកឹងស៊ូចៃដនខ្ញុំទៅទីក្រុងជាមួយបងដើម្បីស៊ើបសួរព័ត៌មានបន្តិចមើលថាអ្នកណាដែលប្លន់របស់ខ្ញុំតោះប្អូនប្រុសមកមើលបន្តិចមកបងប្រុសរបស់ខ្ញុំទាំងនេះសុទ្ធតែជារតនសម្បត្តិណាគំនូរទាំងនេះមួយផ្ទាំងខ្ញុំយកតែ10យន្តទេជារតនសម្បត្តិឬអត់ខ្ញុំមិនដឹងទេ10យន្តមួយផ្ទាំងថ្លៃពេកហើយដឹងបងប្រុសនិយាយបែបនេះមិនត្រូវទេរបស់ខ្ញុំនេះសុទ្ធតែជារបស់ល្អដែលខំស្វះស្វែងរកទិញពីតាមជនបទក្នុងតម្លៃខ្ពស់ណាស់អ្នកមើលគុណភាពវាទៅអ្នកមើលនេះទៅជារបស់ប្រើប្រាស់ផ្ទាល់របស់អធិរាជជៀនឡុងដាក់ចុះសិនទៅចាំខ្ញុំមើលខ្លួនឯងបានហើយហាបងប្រុសពិតជាអ្នកចេះមើលរបស់មែនរបស់នេះខ្ញុំក៏មើលមិនយល់ដែរប៉ុន្តែឲ្យតែមិនមែនជារបស់ផលិតដោយម៉ាស៊ីនទោះបីជារបស់ចម្លងពេលក្រោយក៏យកទៅមិនខាតដែរលោកពូថូនេះលក់មិនដែរ120នេះថ្លៃពេកហើយដឹង120នេះអាចទិញអង្គរបាន1000ចិនឯណោះណាអ្នកនិយាយបែបនេះមិនត្រូវទេបើសិនជាអ្នកពិតជាមានអង្គរ1000ចិនមែននេះកុំថាឡើយ1000ចិន500ចិនខ្ញុំក៏ឲ្យអ្នកដែរត្រូវហើយខ្ញុំអាចទូទាត់ជាអង្គរបានឆ្នាំ77ស្បៀងអាហារពិបាករកណាស់ប៉ុន្តែឥឡូវនេះរបស់ដែលមិនខ្វះនោះគឺស្បៀងអាហារនេះឯងក្នុងឃ្លាំងរបស់ខ្ញុំនៅមានទុកច្រើនពាន់ចិនទៀតឯណោះល្អលោកពូខ្ញុំពិតជាអាចរកបានមែនថែមទាំងជាអង្គរដែលដឹកមកពីភាគសានទៀតផងអ្នកដូរឬអត់ដូរប្រកាសជាដូរហើយពិតជាមានអង្គរ500ចិនមែនឬខ្ញុំឲ្យអ្នក1000ចិន
របស់នៅលើตัวនេះឲ្យខ្ញុំទាំងអស់មិនដែរអានឹងប្រកាសជាមិនបានទេរបស់ទាំងនេះឲ្យអ្នកទាំងអស់ខ្ញុំប្រកាសជាខាត់ហើយយ៉ាងនេះចុះខ្ញុំឲ្យអ្នកមើលរដនសម្បត្តិកេកដំណែលពីដូនតាខ្ញុំមួយចានប៉ូស៊ីឡែនឃីវនេះអ្នកមើលទៅចានប៉ូស៊ីឡែនឃីវនេះសាច់វាមើលទៅមិនសូវដូចជារបស់ចាស់សោះដូនតាផ្ទះអ្នកប្រហែលជាមិនមែនមានត្រឹមសម័យសាធារណរដ្ឋចិនទេដឹងគ្រួសារខ្ញុំគឺជាគ្រួសារវត្ថុបុរាណណាបើសិនជាអ្នកមិនដូរទេអញ្ចឹងក៏ហីទៅចោះអេកុំខ្ញុំយកហើយថែមឲ្យខ្ញុំ100ចិនទៀតទៅ100ចិនមិនបានទេថែមបន្តិចទៀតទៅខ្ញុំក៏ដោយសារតែចូលចិត្តធូបប៉ូស៊ីឡែននេះដែរមើលទៅត្រូវភ្នែកទើបថែមឲ្យអ្នក100ចិនក៏បានអញ្ចឹងឲ្យទៅអ្នកចោះអ្នកណារងចាំនៅទីនេះសិនណាសំណាងល្អដែលបានដាក់របស់ចូលទៅមុនបើមិនអញ្ចឹងទេពិតជាពិបាកមែនរបស់ណាខ្ញុំបានឲ្យគេប្រើឲ្យរួចហើយរបស់ខ្ញុំគួរតែឲ្យមកខ្ញុំហើយមែនទេបងប្រុសអ្នកពិតជាមនុស្សមានសមត្ថភាពមែនណាអង្គច្រើនយ៉ាងនេះក៏អាចរកបានដែរលើកក្រោយខ្ញុំនៅត្រូវរកអ្នកសហការទៀតណាប្រកាសជាបានហើយធ្វើដំណើរឲ្យស្រួលបួលណាហារបស់ទាំងនេះក៏ច្រើនគួរសមដែរមិនដឹងថាមានតម្លៃប៉ុន្មានទេត្រឡប់ទៅផ្ទះសិនទៅថ្ងៃស្អែកចាំត្រឡប់មកយកទៀតម្សិលមិញហត់ពេកហើយគេងមួយក្លឹបដល់ថ្ងៃត្រង់មិនបានទេត្រូវប្រញាប់ត្រឡប់ទៅសម័យទំនើបវិញប្រពន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញអូសាឡុងថ្លៃនេះគឺពិតជាមិនធម្មតាមែនមានរបស់ល្អប្រញាប់មកប្អូនកុងស៊ូមានរបស់ល្អអីទៀតហើយក៏ឲ្យខ្ញុំបានបើកភ្នែកបន្តិចដែរយ៉ានេះក្មួយស្រីខ្ញុំលីងសានឲ្យនាងមកបើកភ្នែកបន្តិចកុំស៊ីវដេយិតរបស់នេះល្អតើមនុស្សមានលុយមានអំណាចជាច្រើនសុទ្ធតែចូលចិត្តវាប៉ុន្តែមើលទៅកុំស៊ីវដេយិតនេះមិនដូចជារបស់ចាស់អីទេយ៉ាងច្រើនក៏ប៉ុន្មានសិបឆ្នាំដែរគួរតែមិនសូវមានតម្លៃទេពិតជាមិនមែនជារបស់ចាស់មែនខ្ញុំមើលមួយផ្លែតក៏ដឹងថាអាពីអ្នកត្រកូលលីនោះមិនមែនជាមនុស្សល្អអីដែរពិតជាត្រូវពួកគេបោកប្រាស់មែនអញ្ចឹងហីទៅចុះពួកយើងមើលមួយទៀតទៅចាំសិនខ្ញុំថាវាមិនមែនជារបស់ចាស់ក៏មិនមែនមានន័យថាវាមិនមានតម្លៃដែរកុំស៊ីវដេយិតណាមិនមែនតតែចាស់ទើបមានតម្លៃនោះទេដូចជានៅសម័យសាធារណរដ្ឋចិនក៏មានអ្នកជំនាញធ្វើកុំស៊ីវដេយិតជាច្រើនអ្នកដែរអញ្ចឹងលោកគ្រូលីលោកមានន័យថាបើសិនជាខ្ញុំមើលមិនខុសទេណាស្នាដៃមួយនេះគួរតែជាស្នាដៃរបស់កំពូលអ្នកជំនាញខឺជរ៉ាវថោកបំផុតក៏ត្រូវ2ទៅ3លានដែរអ្នកនៅទីនេះយ៉ាងហោចណាស់ក៏មាន5ទៅ6ដែរអញ្ចឹងមិនមែនមានន័យថាទាំងនេះយ៉ាងហោចណាស់ក៏មានតម្លៃ15លានដែរទេមិនត្រឹមតែ15លានទេតែខ្ញុំថានោះគឺថោកបំផុត2ទៅ3លានមួយនៅទីនេះសុទ្ធតែមិនមែនជារបស់ថោកបំផុតទេដូចជាមួយនៅក្នុងដៃខ្ញុំនេះមានឈ្មោះថាអង្គុយមានស្រីស្អាតនៅក្បែរគឺធ្វើត្រាប់តាមរបស់បុរាណយ៉ាងហោចណាស់ក៏មានតម្លៃ18លានដែរ18លានអញ្ចឹងថៅកែយ៉ាងពិតជាមានសំណាងល្អមែនថៅកែយ៉ាងមិនត្រឹមតែមានសំណាងល្អទេវត្ថុមានតម្លៃដែលថៅកែយ៉ាងយកចេញមកគឺមានច្រើនណាស់មួយនេះ18លានខ្ញុំយកហើយខ្ញុំក៏យកមួយនេះដែរទោះបីជាខ្ញុំមិនសូវយល់ពីកុំស៊ីវដេយិតប៉ុន្តែវត្ថុមានតម្លៃបែបនេះខ្ញុំប្រកាសជាមិនអាចរំលងបានទេហាអញ្ចឹងរបស់ដែលនៅសល់ពឹងបងយីជួយដាក់ដេញថ្លៃឲ្យខ្ញុំហើយការដេញថ្លៃពីមុននោះគឺដោយសារតែមិនមានប្រវត្តិទិញលក់អ្នកផ្សេងគេពិបាកលក់ចេញកុំស៊ីវដេយិតនេះណាគឺមិនខ្វះអតិថិជនទេបងកឹងស៊ូកុំស៊ីវដេយិតនេះគឺលក់អស់ហើយប៉ាន់ស្មានប្រហែល35លានអរគុណបងយីច្រើនហើយអត់ទេខ្ញុំទេដែលត្រូវអរគុណអ្នកលើកនេះគឺបានធ្វើឲ្យរង្វង់មិត្តភក្តិរបស់ខ្ញុំរស់រវើកឡើងវិញហើយស្មើនឹងបានជួយផ្សព្វផ្សាយកេរ្តិ៍ឈ្មោះឲ្យខ្ញុំទៀតផងថៅកែយ៉ាង3នាទីរកបាន35លាន
មិនអញ្ជើញពួកយើងញ៉ាំបាយមួយពេលទេ ការអញ្ជើញញ៉ាំបាយប្រកាសជាត្រូវតែអញ្ជើញហើយប៉ុន្តែណានេះគ្រាន់តែជាម្ហូបក្លែមប៉ុណ្ណោះខ្ញុំណានៅមានវត្ថុមានតម្លៃពីរទៀតរងចាំឲ្យវិតម្លៃណាកុំស៊ីវដីឥតនេះសុទ្ធតែមានតម្លៃយ៉ាងនេះទៅហើយអ្នកនៅមានវត្ថុមានតម្លៃទៀតអ្នកនេះក៏កំសត់ពេកហើយហានេះក៏មិនមែនជាវត្ថុមានតម្លៃអីដែរប៉ាស៊ឺឡែននេះណាមើលមួយផ្លែតក៏ដឹងថាคล้ายដែរប៉ុន្តែខ្ញុំតែងតែមានអារម្មណ៍ថាចម្លែកបន្តិចមានក្លិនមនុស្សដែលពន្យល់មិនត្រូវប្រហែលជាចម្លងតាមស្នាដៃរបស់កម្ពុជាអ្នកជំនាញហើយដឹងបានហើយបងប្រុសខ្ញុំដឹងថាអ្នកមិនអស់ចិត្តទេប៉ុន្តែនិយាយត្រឡប់មកវិញគឺវត្ថុមានតម្លៃនៅលើโลกនេះមិនអាចរត់មកផ្ទះអ្នកទាំងអស់បានទេ ត្រូវហើយមុខរបរវត្ថុបុរាណនេះណា ក៏ត្រូវពឹងផ្អែកលើសំណាងដែរអញ្ចឹងក៏បានអញ្ចឹងពួកយើងមើលមួយទៀតវ៉ាព្រះអើយនេះគឺពេងរូបមន្តតើអ្នកប្រញាប់ដាក់ចុះទៅរបស់ថ្លៃយ៉ាងនេះមានតម្លៃរាប់រយលានឯណោះបើសិនជាអ្នកធ្វើឲ្យវាធ្លាក់បែកតើអាចសង្កេតរួចទេត្រូវអញ្ចឹងអ្នកមានន័យថាមួយនេះគឺជាការពិតមែនទេយ៉ាងម៉េចហើយប្រហែល8ទៅ9%ហើយកន្លែងដែលលេចចេញរូបរាងនៅបាតនេះគឺធម្មជាតិនិងម៉ត់ខួចស្នាដៃនេះរបស់คล้ายដែលឆ្លងកាត់ដៃខ្ញុំក៏មិនតិចដែរមួយនេះពិតជាល្អឥតខ្ចោះពេកហើយអញ្ចឹងបើសិនជាវាជារបស់ពិតមែនតើវាមានតម្លៃប៉ុន្មានទៅពិបាកនិយាយណាស់10ឆ្នាំមុននៅកន្លែងដេញថ្លៃបាន3នាក់ឥឡូវនេះនៅក្នុងរង្វង់វត្ថុបុរាណប្រកាសជាឈ្គួតមិនខានអញ្ចឹងឥឡូវនេះគិតយ៉ាងម៉េចទៅយកល្អគឺរៀបចំការដេញថ្លៃឯកជនខ្នាតតូចមួយជូនអ្នកពន្យាពេល3ទៅ5ថ្ងៃដើម្បីឲ្យព័ត៌មាននេះផ្សព្វផ្សាយឲ្យបានទូលំទូលាយបន្តិចបានអញ្ចឹង5ថ្ងៃក្រោយពួកយើងនឹងរៀបចំការដេញថ្លៃគិតអីទៀតហើយមិនទៅទេបងប្រុសខ្ញុំគិតថារឿងនេះពួកយើងត្រូវតែបង្កើតក្រុមហ៊ុនមួយធ្វើរឿងនេះក្នុងទម្រង់ជាក្រុមហ៊ុនបានខ្ញុំនឹងរកគេឲ្យជួយចុះឈ្មោះចាំមើលថា3ថ្ងៃក្រោយអាចធ្វើរួចរាល់កុំឲ្យពិបាកអីបងប្រុសទុកឲ្យខ្ញុំចាត់ចែងចុះហើយក៏បងប្រុសក្រុមហ៊ុនរបស់អ្នកនេះណាខ្ញុំចង់ចូលភាគហ៊ុនមួយចំណែក10លានខ្ញុំចង់បានតែឈ្មោះទេឥឡូវនេះអាចឡើងថ្លៃដល់ប៉ុន្មានគឺគ្មានអ្នកណាដឹងទេខ្ញុំនឹងបង្ហោះវាចូលទៅក្នុងរង្វង់មិត្តភ័ក្តិរបស់ខ្ញុំឲ្យមិត្តភ័ក្តិរបស់ខ្ញុំបានឃើញបន្តិចបងយីរបស់នេះមិនដាក់នៅក្រុមហ៊ុនដេញថ្លៃរបស់បងទេព្រះឲ្យក្រុមហ៊ុនដេញថ្លៃតូចតាចនោះមិននឹងអាចទទួលរតនសម្បត្តិបែបនេះបានទៅបារមីមិនដល់ក៏ជាគ្រោះថ្នាក់ដែរប៉ុន្តែអាចរៀបចំការដេញថ្លៃឯកជនខ្នាតតូចមួយជូនអ្នកបានត្រូវហើយប្រហែលជា8ទៅ9%ហើយជារបស់មិត្តភក្តិខ្ញុំម្នាក់លោកថៅកែឈិនលោកកុំបារម្ភអីខ្ញុំប្រកាសជានឹងពំនាំបំណងរបស់លោកទៅកាន់អ្នកលក់មិនខានខ្ញុំពិតជាវិតម្លៃអំណាចនៃពេងរូបមន្តនេះទាបពេកហើយណាលុយកាក់ធនធានមនុស្សខ្ញុំនឹងឲ្យអ្នកទាំងអស់ខ្ញុំក៏ចង់បានភាគហ៊ុនខ្លះដែរប្រកាសជាបានហើយរយៈពេលយូរយ៉ាងនេះគឺអរគុណដល់ការជួយជ្រោមជ្រែងពីអ្នកទាំងអស់គ្នាហើយការចូលភាគហ៊ុនជារឿងតូចតាចទេដល់ពេលនោះឲ្យជឿហៅចូលមួយចំណែកដែរទៅនិយាយមកមានមនុស្សច្រើនណាស់ដែលអង្វរសុំរកអ្នកវិនិយោគអ្នកសុទ្ធតែមិនខ្វល់មិនក៏សកម្មយកលុយមកអាយ៉ងកងសួរអញ្ចឹងអ្នកដឹងស្អីទៅវត្ថុមានតម្លៃរបស់បងប្រុសមានច្រើនណាស់ពួកយើងសហការជាមួយគាត់ពិតជាមានប្រយោជន៍មែនអានឹងពួកយើងក៏រវល់រួចរាល់អស់ហើយដែរយ៉ាងម៉េចដែរពួកយើងទៅញ៉ាំបាយទៅកុំប្រញាប់អីអានឹងឥឡូវនេះក្នុងរង្វង់វត្ថុបុរាណផ្ទុះឡើងហើយខ្ញុំត្រូវទៅរៀបចំចាត់ចែងរឿងក្រុមហ៊ុនពួកយើងបន្តិចសិនចាំញ៉ាំបាយពេលក្រោយចុះឥឡូវនេះរង្វង់វត្ថុបុរាណនេះគឺឈ្គួតវង្វេងពេកហើយទូរស័ព្ទរបស់ខ្ញុំត្រូវបានគេទេមកចង់ផ្ទុះហើយខ្ញុំដោះស្រាយរឿងទូរស័ព្ទសិនណាអញ្ចឹងក៏បានអញ្ចឹងពួកយើងទៅហើយតោះស្អីគេពេងរូបមន្តទី20បានលេចចេញមកហើយត្រូវតែប្រញាប់រកអ្នកលក់ឲ្យឃើញ
សារមន្ទីររបស់យើងគឺខ្វះវត្ថុមានតម្លៃប្រចាំសារមន្ទីរបែបនេះឯងពេញរូបមន្តទី20ត្រូវតែមកវិតម្លៃនៅមជ្ឈមណ្ឌលវិតម្លៃរបស់យើងយល់ទេបាទអាយ៉ាទីបំផុតក៏ចិត្តនឹងស្ងប់ស្ងាត់ហើយក្រុមមនុស្សទាំងនេះក៏ពូកែតាក់ទងពេកហើយលឿនយ៉ាងនេះក៏ស៊ើបដឹងដល់កន្លែងខ្ញុំបាត់ទៅហើយម្នាក់សុទ្ធតែចង់ធ្វើការជួញដូរជាមួយខ្ញុំយ៉ាងម៉េចដែរពួកយើងប្រញាប់យកវាទៅដាក់ដេញថ្លៃទៅជៀសវាងយប់យូរសុបិនច្រើនខ្ញុំយល់ព្រមទោះយ៉ាងណាមនុស្សដែលគួរតែដឹងក៏បានដឹងអស់ហើយដែរបន្តអូសបន្លាយពេលទៅមុខទៀតក៏គ្មានន័យអីដែររឿងក្រុមហ៊ុនក៏ចាត់ចែងរួចរាល់ហើយដែរការដេញថ្លៃលើកនេះណាគឺជាអាជីវកម្មដំបូងគេតាំងពីបង្កើតក្រុមហ៊ុនមកម្លេះពួកយើងសូមជូនពរឲ្យពួកយើងទទួលបានជោគជ័យតាំងពីចាប់ផ្ដើមហាប្រញាប់ញ៉ាំឲ្យហើយទៅខ្ញុំត្រឡប់ទៅវិញដើម្បីរៀបចំការដេញថ្លៃអីយ៉ាចៃដន្យណាស់ខ្ញុំក៏មានរឿងផ្ទាល់ខ្លួនខ្លះត្រូវដោះស្រាយដែរពួកយើង3ថ្ងៃក្រោយជួបគ្នាជុលមួយជិតដល់ថ្ងៃដែលបានណាត់គ្នាទៅបរបាញ់ហើយត្រូវឆ្លៀតពេលមុនពេលការដេញថ្លៃចាប់ផ្ដើមប្រញាប់ទៅបរបាញ់សัตว์ឲ្យហើយប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញចេញដំណើរអ្នកត្រឡប់មកវិញហើយឬទីបំផុតអ្នកត្រឡប់មកវិញហើយខ្ញុំនឹកអ្នកណាស់បងកុងស៊ូខ្ញុំមកនេះដូចជាមិនសូវចំណឹងពេលសោះអ្នកយល់យ៉ាងម៉េចដែរអញ្ចឹងខ្ញុំត្រឡប់ទៅវិញសិនហើយចាំសិនមានការអីនិយាយមកតើអ្នកត្រៀមខ្លួនទៅបរបាញ់ពេលណាក្រុមមនុស្សដែលចង់បានប្រយោជន៍ពីអ្នកនោះកំពុងតែទាហើយតាមពិតខ្ញុំក៏មិនចង់ឲ្យពួកគេបានប្រយោជន៍ដែរប៉ុន្តែទោះយ៉ាងណាក៏កំពុងស្ថិតក្នុងកាលៈទេសៈលំបាកនេះដែរបានទាខ្ញុំក៏បានត្រឡប់ទៅប្រាប់ពួកគេវិញទៅដើមឡើយខ្ញុំចង់ទៅថ្ងៃនេះហើយប៉ុន្តែពួកគេទាហើយថ្ងៃស្អែកចាំទៅបើចង់ញ៉ាំសាច់ជាមួយខ្ញុំកុំនិយាយច្រើនអូខេខ្ញុំត្រឡប់ទៅប្រាប់ពួកគេឥឡូវនេះហើយនៅតែជាបងកុងស៊ូទេដែលពូកែឬមួយក៏គុំនាំពួកគេទៅអីល្អជាងទេដឹងគួរតែនាំទៅក៏ត្រូវតែនាំទៅដែរទោះយ៉ាងណាក៏រស់នៅក្នុងភូមិជាមួយគ្នាដែរផលប្រយោជន៍បន្តិចបន្តួចនេះឲ្យតែពួកគេស្ដាប់បង្គាប់ផ្ដល់ឲ្យពួកគេក៏មិនមែនថាមិនបានដែរថ្ងៃនេះក៏យប់ណាស់ទៅហើយទៅបរបាញ់ឬមួយក៏ពួកយើងចាំរៀបចំពិធីជប់លៀងរួចចាំនិយាយគ្នាទៀតខ្ញុំចង់នៅតែជាមួយអ្នកឲ្យអ្នកត្រឡប់មកវិញដោយសុវត្ថិភាពទំនេរអញ្ចឹងត្រឡប់ទៅសម័យទំនើបវិញទៅប្រព័ន្ធបញ្ជូនខ្ញុំត្រឡប់ទៅសម័យទំនើបវិញអាឡូអាល្អិតទីបំផុតក៏លើកទូរស័ព្ទហើយមែនទេខ្ញុំស្មានតែអ្នកត្រូវគេលួចសម្លាប់ដោយសារតែពេញរូបមន្តនោះទៅហើយខ្ញុំទើបតែទៅក្នុងភ្នំប្រមូលផលទើបតែមកដល់វីឡានេះសោះហើយអញ្ចឹងខ្ញុំទៅរកអ្នកអបអរហើយពេញរូបមន្តឆេងវ៉ាដោខេរបស់អ្នកនោះលក់បាន500លានព្រះអើយផឹកច្រើនបន្តិចហើយសំណាងល្អមិនបានគេងលក់ជ្រុលបើមិនអញ្ចឹងតិចច្បាស់ជាខកការងារមិនខានមិនដឹងថាការលើកធ្នឹមផ្ទះថ្មីនិងពិធីជប់លៀងពួកគេរៀបចំរួចរាល់ឬនៅទេប្រព័ន្ធឲ្យបញ្ជូនខ្ញុំត្រឡប់ទៅឆ្នាំ1977វិញអ្នកត្រឡប់មកវិញហើយខ្ញុំស្មានតែអ្នកលែងត្រឡប់មកវិញហើយតើមិននឹងអាចទៅរួចថ្ងៃស្អែកគឺជាថ្ងៃមង្គលរបស់គ្រួសារយើងណាអូត្រូវហើយអេវ៉ាន់រៀបចំរួចរាល់អស់ហើយឬនៅរៀបចំរួចរាល់អស់ហើយខ្ញុំក៏រៀបចំរួចរាល់ហើយដែរដល់ម៉ោងល្អហើយលើកធ្នឹមធំអបអសាតោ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 ហាអបអសាតោអបអសាតោថ្ងៃនេះមិនត្រឹមតែជាថ្ងៃលើកធ្នឹមផ្ទះទេថែមទាំងជាថ្ងៃដែលខ្ញុំនិងឈុនមីរៀបចំពិធីជប់លៀងទៀតផងតាមពិតតាំងពីមកដល់ភូមិនេះមកខ្ញុំតែងតែមានអារម្មណ៍ថាខ្លួនឯងគឺជាអ្នកដំណើរម្នាក់ប៉ុណ្ណោះរហូតដល់បានជួបឈុនមីគឺនាងហើយដែលតែងតែមើលថែខ្ញុំថ្នាក់ថ្នមខ្ញុំ
ចាប់ពីពេលនេះទៅថ្ងៃក្រោយខ្ញុំប្រកាសជានឹងប្រព្រឹត្តល្អចំពោះឈុនមី និងកូនស្រីមិនខានអ្នកទាំងអស់គ្នាចាប់ផ្ដើមពិធីជប់លៀងបានល្អតោះ